ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍កោវលមកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9:08យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តអេរីកឆអេមីរីឆាតសុគន្ធជននួនត្រៃហាយថងធីថងអឹមនគរសេតមាសសំអាតក្រូចឆ្មាកវីភក្តីស្រីសុជាតិយូគុណវុឌ្ឍរំដោះជាតិកូនខ្មែរនិងប្រិយមិត្តថនស៊ូព្រមទាំងប្រិយមិត្តអស់ដែលកំពុងតាមដានទស្សនានារីត្រីនេះខ្ញុំសូមបង្ហាញនៅរបៀបរៈតាមទម្លាប់ទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3ផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន3ប៉ុន្តែមុននឹងឈានចូលទៅដល់ប្រធានបទទាំង3នេះហើយខ្ញុំ share video នេះទៅកាន់ប្រិយមិត្តទាំងទៀតទូរទស្សន៍សនតារាតរទីណាការផ្លាស់ប្ដូរផ្នត់កំណត់តរទីនោះការផ្លាស់ប្ដូរផ្នត់កំណត់តរទីណាការជុលដឹងតរទីនោះការជុលដឹងតរទីណាហ៊ុនសែនចប់តរទីនោះស្ដាប់សនតារាកើនបញ្ញាផ្លែកូនខ្មែរស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនទែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សនតារាស្រាច់ខោជន់ផ្ដាច់ការស៊ីផានវត្តផ្លាស់ប្ដូរផ្នែកគំនិតប្រធានបទទី1គឺជាប្រធានបទនៃសន្ទុះបងប្អូនហើយតើពេលផ្សាយនឹងតែមានអ្នកខលបាត់ញ័រតិចបាទដល់ត្រឹមនេះកំណាចឆ្លងដែនបាទដល់ត្រឹមបកការបង្ហាញប្រធានបទបាទប្រធានបទទី1គឺជាប្រធានបទក្តៅបោកអាក្រាតអាស័យហាគឺហ៊ុនសែននេះបើយោងតាមលោកសំរងស៊ីឈុំពិសិដ្ឋហើយលោកប្រធានសំរងស៊ីថាអត្តន័យយុវជនដើម្បីប្រជាធិបតេយ្យហ៊ុនសែនបោកអាក្រាតភ្លាត់ស្នៀតខ្លួនឯងប្រធានបទទី2មិនស៊ើបឆោបោកទៅស៊ើបសង្ត្រោលស្រីណាប្រធានបទទី3មនីរដ្ឋចន្ទខ្ញុំថាយកអាលម៉ង់ឥឡូវហ៊ុនសែនពាក់អាវអាលម៉ង់បាច់អញ្ចឹងតើវាមានរឿងអីកើតឡើងហើយអ្នកកែមនីប្រឹងប្រធានបទទី3នេះខ្ញុំនឹងលើកយកមកធ្វើគ្រឿងខ្លែងព្រោះអាហ្នឹងអត់យកទៅនិយាយចុងក្រោយទេវាដាក់គ្រាន់តែជារំលឹកប៉ុន្តែមុននឹងឈានចូលទៅដល់ការបកស្រាយនៅប្រធានបទទាំង3 2ធំធំនិងប្រធានបទទី3នេះលក្ខីមែនយកមកធ្វើគ្រឿងខ្លែងយើងមានគ្រឿងខ្លែង2បូកទាំងអ្វីដែលយើងបានឃើញទី1គឺមានបងប្អូនយើងគាត់ស្នើសុំរាជជនីសំឲ្យនិយាយអំពីច្បាយខេតប៉ៃលិនគាត់ថាលោកគ្រូមានឃើញគេចុះផ្សាយរឿងច្បាយខេតប៉ៃលិនស្អីនេះឈ្មោះពីមុនដូចជារីឆាតអមែលខ្លះគេដាក់ឈ្មោះថារាសនាមហ្វឿងហ្វៅបាវដែលឈ្មោះពេញខ្ញុំមកស្គាល់បាទបើហ្វឿងហ្វៅបាវអាហ្នឹងបងប្អូនយើងក៏ធ្លាប់ដាក់រាសនាមខ្ញុំថាតាមគេដែរណាអានេះរាសនាមវាគេមានសិទ្ធិថាអានេះថា
ថាមិនក៏បានដែរបាទនេះអន្ត្រីទេពវិញឬសូនតារាអន្ត្រីកើតក្បែរអាចគោហ្នឹងរហស្សនាមណាហើយដូចច្វាយខេតនៅសៀមនៅសៀមរាបអីខ្ញុំអត់ដឹងបាទច្វាយខេតនៅប៉ៃលិនគឺគេឲ្យរហស្សនាមថាខ្វឿងហ្វាវបាវអាហ្នឹងយើងអត់ដឹងថាមានន័យថាម៉េចទេបាទឥឡូវយើងនិយាយឲ្យចំចុះឯងចៅពឹងគេថាលោកគ្រូអត់ឃើញនៅ The Cambodia Daily ឬក៏គេផ្សាយតតគ្នារឿងនៃបើអាជីវករណាសុកលីនលីគេប្រតិកម្មផងប្រជាជនប្រតិកម្មផងចង់ឲ្យដូរចង់ឲ្យដោះអីទាំងគូជួយលើករឿងហ្នឹងយកមកនិយាយផងពីព្រោះពួកអាជីវករខ្មែរយើងនៅប៉ៃលិនហ្នឹងគឺមានការក្តៅក្រហាយកើតទុកមកសុកចិត្តទេមកដល់តនេះខ្ញុំឆ្លើយតបមួយម៉ាត់ខ្ញុំថាដូចម្សិលមិញទៀតបងប្អូនបើនិយាយទៅខ្ញុំអាណិតប្រជារាស្ត្រខ្មែរណាមួយថ្ងៃមួយថ្ងៃនិយាយទៅពីរឿងជីវភាពណាជីវភាពដុនដាបអត់អង្គរចោកឆ្នាំម្សិលមិញខ្ញុំនិយាយអំពីអាជីវករនៅផ្សារនឹងរអ៊ូរទាំហើយខ្ញុំបាននិយាយហេតុផល3សំណាងរឹតបងអាទីគឺមានដឹកនាំអន់អត់ការងារចំណាក់ស្រុកអញ្ចឹងវាធ្វើឲ្យប្រទេសខ្មែរនឹងមានតែយាយយាយតាតាអង្គុយហូបស្លាមលូមើលចៅអត់ផ្សារស្ងាត់ឈឹងមានតែគោចូលអញ្ចឹងដល់តែពេលថ្ងៃនេះចេញមកអាប្រធានរបស់មានគេនិយាយរឿងនៅខ្វឿងហ្វាវបាវទៀតវាប្រតិកតឡាគ្នារឿងអាជីវកម្មនោះដែរខ្ញុំឆ្លើយមកម៉ាក់ពេលទៅកាន់បងប្អូនហ្នឹងឆ្លើយដូចម្សិលមិញអញ្ចឹងចាញ់លៀងពីខ្ញុំថាខ្ញុំនិយាយបានតែមកនិយាយទេគ្រាន់តែថារាមាពេលដែលស្ដាប់សូនតារានិយាយទៅវាជួយធូទ្រូងបងប្អូនតែប៉ុណ្ណោះហ្មងខ្ញុំទៅដោះឯណាបើខ្ញុំនាយករដ្ឋមន្ត្រីខ្ចលហ្នឹងនាយករដ្ឋមន្ត្រីនៅក្នុងស្រុកខ្មែរដែលគេដែលរដ្ឋាភិបាលហ៊ុនសែនតែងតាំងណាហើយចន្ទាគឺហ៊ុនម៉ាណែតឯណោយើងត្រូវទៅប្រាប់ហ៊ុនម៉ាណែតប៉ុន្តែវាថាប្រាប់សូនតារាតិចនេះខ្សែសកលីថាអត់ប្រយោជន៍ទេប្រាប់សូនតារាមានប្រយោជន៍មានប្រយោជន៍នៅក្នុងការផ្ដល់កម្លាំងចិត្តមានប្រយោជន៍នៅក្នុងការនិយាយទៅបងប្អូនធូទ្រូងអ្នកដែលប្រុង stress លោតទឹកអីហ្នឹងគឺវាត្រឡប់ទៅមានកម្លាំងចិត្តនៅដូរយុទ្ធសាស្ត្រនៅក្នុងការរស់ឡើងវិញតែប៉ុណ្្នឹងទេប៉ុន្តែបើឲ្យថាសូនតារាទៅដោះស្រាយណាដោយហ៊ុនម៉ាណែតហ្នឹងគឺសូនតារាដោះស្រាយតាមរយៈការផ្ដល់ទឹកចិត្តតែប៉ុណ្ណោះលក្ខណៈបណ្ដោចិត្តនិងការផ្លាស់ប្ដូរផ្នត់គំនិតឲ្យយើងនឹងរឹងបង្ឹងឬក៏រស់ដោយខ្លួនឯងណែឯចំណែកអ្នកដែលជួយផ្នែកសង្គមជួយផ្នែកសេដ្ឋកិច្ចជួយផ្នែកអីហ្នឹងគឺអ្នកដែលតាំងពេកតាផ្ទាល់ពូពើខ្ញុំនិយាយតាមត្រង់ចឹងថាសូនតារាកៅសម្បត្តិនារីរដ្ឋជួយអត់បានអីតែនិយាយពីការជួយដែរឲ្យបងប្អូនធូរទ្រូងតែប៉ុណ្ណឹងឆៃយ៉ាសាស្យាសំទោណាដូចចង់កណ្ដាស់ហ្មងនេះដូចក្តៅពេកណាប្រហែលថ្ងៃនេះម្សិលមិញវាឡើងដល់28អង្សាមកថ្ងៃនេះដូចជា26 27ឯងប៉ុន្តែក្តៅប៉ុន្តែអត់ទាន់ស្ងដល់ខែ7ទេចូលដល់ខែ7ហើយប៉ុន្តែឲ្យក្តៅយើងរាល់ថ្ងៃដេកអី28 29 30 28 29ឡើងដល់30ម្ដងអានឹងមិនបែកញើសខ្សោះនៅក្នុងផ្ទះផ្ទះអត់មិនសូវត្រជាក់ចឹងហើយ long driver ឥឡូវយើងត្រឡប់មកវិញសារត្រង់នេះផាន់ថាគីមខ្ញុំនិយាយពីចំណុចឆ្លុះបញ្ចាំងទី1បងប្អូនច្វាយខេតខ្ញុំទទួលស្គាល់ថាមានច្វាយខេតល្អនិងច្វាយខេតអន់មនុស្សត្រូវតែមានអាល្អនិងអន់សមត្ថភាពឲ្យដូចគ្នារៀនសិស្សក្នុងមួយថ្នាក់
វាត្រូវតែមានអ្នកបកកែជាងនីសេងនិងអ្នកមជ្ឈមអ្នកខ្សោយច្បាយខេត24ខេត្តក្រុង25ខេត្តក្រុងណាយុសប៊ុនធឿនវាត្រូវតែមានច្បាយខេត្តប៉ាន់និងច្បាយខេត្តមជ្ឈមច្បាយខេត្តល្អយើងនិយាយការពិតនៅស្រុកអាមេរិកក៏ចឹងស្រុកណាក៏ចឹងដែរអញ្ចឹងហើយបានជាមានការដោះដូរជារឿងត្រឹមត្រូវការស្ដាប់ប្រជាជនជារឿងត្រឹមត្រូវទី1ទី2រឿងសំខាន់គឺគោលនយោបាយរបស់រដ្ឋមានដំណងអញ្ញវិជាអតិពលគាត់ថាបើវាមានការផ្លាស់ប្ដូរវាប្រសើរជាងអត់ប៉ុន្តែការផ្លាស់ប្ដូររំពឹងថាវានឹងមិនមានការប្រែប្រួលច្រើនទេប៉ុន្តែអាចនេះអាចប្រសើរជាងការនឹងត្រឹងប្រឈមដាក់គ្នាចំណុចទី1ចំណុចទី2ផ្នែកកំណត់បែងស្រីងំងជារិយច័ន្ទនៅក្នុងប្រទេសកម្ពុជាពេលដែលពួកមន្ត្រីគេជួបគ្នាគេមិននិយាយរឿងណាកិច្ចការទេនៅស្រុកអឺរ៉ុបស្រុកអាមេរិកស្រុកបារាំងនៅស្រុកថៃនៅស្រុកវៀតណាមមន្ត្រីជួបគ្នានៅហាងកាហ្វេគេមិនហ៊ាននិយាយកិច្ចការនៅរដ្ឋបាលឬនិយាយនៅហាងកាហ្វេរឿងជាសាធារណៈរឿងរកបានធ្វើការកលែងខ្លាញ់មែនទេឡើងបុនស័កអីចេះចុះនៅស្រុកនេះឮនិយាយអញ្ចឹងណាហាងកាហ្វេអាចថតសម្លេងបានទៅប្តឹងពីបាត់ពុករនួយបានឬក៏ប្រជាជនដែលអង្គុយចិត្តនឹងគេអាចចង្អុលមុខពីពួកពួកមន្ត្រីដើមខាងដែលស៊ីប្រាក់ខែនឹងគឺស៊ីប្រាក់ខែប្រជាជននៅស្រុកបារាំងសាមន្ត្រីសាលាឃុំចូលទៅហាងកាហ្វេនិយាយរឿងអឺឥឡូវនិយាយរឿងនៅក្នុងហាងកាហ្វេនៅស្រុកបារាំងខ្ញុំឧទាហរណ៍និយាយអូខែនេះរកបានណាហេខាងឯងរកមិនសូវបានទេហេអាឡើងហ្នឹងគឺត្រូវតែចង់សុំមេដូទៅអាកន្លែងនេះនិយាយអញ្ចឹងណាបងប្អូននៅហាងកាហ្វេហ្នឹងចេញអត់រួចទេណាប្រជាជននៅស្រុកនេះម្ចាស់ប្រទេសណាម្ចាស់លុយម្ចាស់អំណាចអ្នកណាមិនជឿសូនតារាសាក់ឲ្យអញ្ចឹងបើមិនហ្នឹងគេមិនហ៊ានថាអីគេថតទៅណាហើយគេរាយការណ៍ធ្លាក់ធ្លៀមបងប្អូននៅក្នុងប្រទេសកម្ពុជាបងប្អូនចូលទៅហាងកាហ្វេគេនិយាយតថ្លៃគ្នាណារឿងតែតំណែងរឿងរកបាននិងរកបានច្បាយខេតដូចគ្នាដែរច្បាយខេតវិញគេនិយាយថាខេតណារកបានតែខេតណារកមិនបានខេតខ្លាញ់ខេតមិនខ្លាញ់អូដូចខេតបៃលិននេះទៅជាប់ព្រំដែនជាពិសេសខេតជាប់ព្រំដែនច្បាយខេតចូលចិត្តជាប់ព្រំដែនដូចស្វាយរៀងបវត្តដូចបៃលិនជាប់ថៃដូចជានៅនៅបន្ទាយមានជ័យអីជាប់នៅប៉ោយប៉ែតអីអុយមាននេះដូចនៅស៊ីមរៀបនេះទេសចរដូចនៅកំពង់សោមនេះគេចូលចិត្តទៅអាខេតខ្លាញ់ខ្លាញ់ណាដល់តែពេលខេតណាអត់ខ្លាញ់ពួកហ្នឹងវាបច្ចេងលុយគ្នាអញ្ចឹងបានថាវាកំហុសធំគឺកំហុសមេដឹកនាំកម្ពុជាត្រូវឲ្យមានយុត្តិធម៌ភាពទោះអ្នកហ្នឹងទៅកាន់ខេតកម្ពុជាក៏ដោយកាន់ខេតអីក៏ដោយត្រូវធានាថាបើសូនតារាដឹកនាំប្រទេសធានរដ្ឋមន្ត្រីណាជួយខេតទាំងអស់គឺមានអត្ថប្រយោជន៍ដូចគ្នាបើកណាឲ្យមានអំពើពុករលួយអាហ្នឹងណាអតិអតនោវិធោជឿចុបិចក៏ជញ្ជក់ឈាមប្រជាជនឲ្យតែមានអាផ្នត់កំណត់ថាធ្វើការកន្លែងនេះរោបានរោមិនបានខេតនេះមានអីស៊ីខេតនោះអត់អីស៊ីបងប្អូនតល់តែដូរត្រកូលហ៊ុនដល់លីអុយទៅដូរជាវាយខេតថាដូរឪម៉ែអាដូរជីដូនជីតាដូរណាកុងម៉ាដូរអីអតិរិទ្ធដូរអីក៏ដោយគាត់នៅថាវាប្រសើរជាងអីតិចតួចទេជីទូទៅការផ្លាស់ប្ដូរតែវាប្រសើរហើយព្រោះវាមានការប្រកួតប្រជែងដូចបាល់ទាត់ចឹងទីខ្ញុំនិយាយរឿងប្រធានបទទី2នៅគ្រឹងខ្លែងទី2រឿងបាល់ទាត់អញ្ចឹងណាកាយមីខ្ញុំនិយាយទៅនេះណាឲ្យតែនេះដឹកនាំដោយអាផ្នែកគណិតកាន់ខេតណាស៊ីបានប្រជាជនងាប់ដាច់ខ្យល់ទៅងាប់ដាច់ខ្យល់ទៅអស់
កម្ពុជាត្រូវការផ្លាស់ប្ដូររបបអត់មានត្រូវការផ្លាស់ប្ដូរទៅជាវាយខែទេយើងកុំបដោតទៅលើរាជវាយខែបដោតលើរបបនេះដល់លើរបបបើសិនជារបបនឹងមិនជួសជុលមិនគ្មានកម្ដៅតម្រង់បើមានបើរបបនឹងជួសជុលកម្ដៅតម្រង់អូខេយើងបដោតលើជាវាយខែប៉ុន្តែបើយើងនេះជាមួយបើសិនជាជាវាយខែនឹងដូចអាផ្នែកកំណត់ឲ្យខ្ញុំនិយាយចឹងផ្នែកកំណត់តែខែណារ៉ូស៊ីបានខែណារ៉ូស៊ីមិនបានចឹងធ្វើឲ្យពួកអយុវ័យខេតចំណែងគ្នាអយុវ័យខេតប្រតិកម្មខេតកំពង់សោមរ៉ូស៊ីបានសាមានកាស៊ីណូមានសមុទ្រមានចិននេះច្រើនចឹងទៅមានកោះឲ្យច្រើនទៅអ្នកដែលអយុវ័យខេតរត់បានមានតែភ្នំកំពង់ស្ពឺនឹងកំពង់ស្ពឺធ្វើមិនទេគឺពួកមន្ត្រីត្រូវជាមួយពួកអ្នកមានអំណាចអុកញ៉ាទៅលុកទៅពុះដីភ្នំទៅទៅកាច់ភ្នំបច្ចើញបច្ចើញគ្នារ៉ូស៊ីទៅអាខេតណាអត់មានអីស៊ីសោះទៅបច្ចើញគ្នាយូរទៅមិនមែនដឹកនាំប្រទេសនឹងរបបហ៊ុនមិនមែនដឹកនាំប្រទេសទៅបំរើជាតិកសាងប្រទេសជាតិជួយប្រជាជនទេគឺយកខេតធ្វើនំស៊ីម្នាក់ម្នាក់នៅក្នុងផ្នែកកំណត់របស់ជវៃខេតនេះគឺគិតថាខេតនឹងវាមានស៊ីអីបានណាគេទៅចេះអានឹងឲ្យខ្មែរយើងវិនិច្ឆ័យណាបើរបបវាអត់ជួសជុលអាផ្នែកកំណត់ហ្នឹងគឺយើងជួសជុលរបបបើរបបជួសជុលផ្នែកកំណត់ហ្នឹងវាប៊ីចនុអានឹងយើងជជែកគ្នាចុះនេះតតាំងទៅហ៊ុនម៉ាណែតប៉ុន្តែបើប្រាប់សូនរាខ្ញុំដោះឲ្យអត់ចេញទេខ្ញុំបានជួយឲ្យបងប្អូនធូរទ្រាំឬក៏ជួយឲ្យបងប្អូននឹងមានកម្លាំងចិត្តប្រីចំណេះ Share វីដេអូនេះទៅកាន់ប្រីចំណេះដទៃទៀតទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរណាត់កំណត់គ្រឿងខ្លែងទី2ប្រធានបတ်ទី3បុស្សបាចាន់មានន័យថាខ្ញុំលើកយកប្រធានបတ်ទី3តូចមួយនឹងខ្លីដែលខ្ញុំរំលឹកនឹងមកធ្វើជាគ្រឿងខ្លែងទី2រឿងកំសាន្តទូរទស្សន៍ពីទូរទស្សន៍វាមានកំសាន្តផ្សេងផ្សេងសិល្បៈកីឡានយោបាយសង្គមណ៎ណែសាសនាវាចម្រុះតែទូចសោ4អសោបងប្អូនខ្ញុំតាំងពីដើមមកតាំងពីខ្ញុំនៅក្មេងៗមកក្រុមដែលខ្ញុំស្រឡាញ់ណាក្រុមដែលខ្ញុំស្រឡាញ់គឺទី1ប្រាំងខ្ញុំតែងតែគាំទ្របារាំងយូរហើយតាំងពីជំនាន់ស៊ីដាន់អូនអាម៉ាឡាសាលះហានាភេតែជំនាន់ស៊ីដាន់ដែលឆ្នាំ98ខ្ញុំនៅក្មេងៗណាខ្ញុំនៅរៀនវិទ្យាល័យឯងណារហូតហើយក្រុមទី2ដែលខ្ញុំតែងតែគាំទ្រណាគឺអាល្លឺម៉ង់បាទបើនិយាយទៅនៅក្នុងពិភពលោកយើងនេះពិភពបាល់ទាត់ណាក្រុម2ដែលខ្ញុំគាំទ្របើបារាំងដួលទៅគឺខ្ញុំគ្រប់គ្រងល្មមមែនទេអាបើល្មមចាញ់ទៀតទៅខ្ញុំគ្រប់គ្រងអង់គ្លេសអង់គ្លេសលំដាប់បើខ្មែរយើងពីមុនបើឥឡូវខ្ញុំមិនដឹងទេខ្មែរយើងពីមុនណាផ្នែកកំណត់គឺអង់គ្លេសចំនួនសូនតារាចំនួនសូនតារាចំនួនបើយើងនិយាយទៅទស្សវត្សឆ្នាំ2000ពីព្រោះខ្មែរយើងមានប៉ុស្តិ៍លេខ5មួយលោកម៉ាសរៃម៉ាសរៃគាត់ស្លាប់ហើយគាត់ធ្វើការអត្ថាធិប្បាយ highlight អំពីបាល់ទាត់ព្រីមៀរលីកអង់គ្លេសខ្មែរយើងណាបងប្អូនអាចជំនាន់ខ្ញុំជំនាន់ក្មេងដែលកើតឆ្នាំនៅ2000ប្រហែលជាអត់សូវទេប៉ុន្តែក្មេងដែលកើតក្រោយឆ្នាំ90ហ៎ក្មេងដែលកើតក្រោយឆ្នាំ90ចុះណាគឺ90%ស្រឡាញ់អង់គ្លេសណ៎ណាក៏ស្រឡាញ់អង់គ្លេសដែរហើយអង់គ្លេសលេងតែអត់ល្អមើលអត់ល្អមើលអង់បាល់អង់គ្លេសហ្នឹងណាបើទៅសនដាអត់ទេសូមរត់តាំងពីដើមមកស្រឡាញ់បារាំងហើយនឹងអាល្លឺម៉ង់នេះអ្នកជំនាន់ខ្ញុំកាលខ្ញុំមើលបាល់ទាត់ដូចជាម៉ាក្រុមនឹងបងប្អូនបារាំង13 4អ្នកថាខ្ញុំមិនប្រមាណអ្នកទេ
មកក្រុមមើលបាល់ទាត់ទៅថាច្រើនគ្នា20នាក់អីចឹងណា20នាក់អីចឹងទៅគ្រាន់តែអង់គ្លេសសឹងទាំងអស់ដោយសារជំនាន់នោះមានលោកម៉ាសេរីទូរទស្សន៍ប៉ុស្តិ៍លេខ5នៅបរិយាកីឡាកណ្ដឹងណាបាទអធិប្បាយពី Premier League ហើយខ្មែរយើងកីឡាករអង់គ្លេសស្គាល់ទាំងអស់ហើយជំនាន់ David Beckham ជំនាន់ David Beckham Ashley Cole Michael Owen អីចឹងណាបាទប៉ាត្រីវីអឺឡាំផាតអីចឹងស្គាល់តិចគ្នាទេកីឡាករមិនស្គាល់តិចនេះអើអញ្ចឹងបើសូនតារាគឺតែងតែពីប្រទេសហ្នឹងគេអង់គ្លេសខ្ញុំគ្រប់គ្រងដែរប៉ុន្តែអាហ្នឹងលើកលែងតែខ្ញុំថាចឹងអត់ពីបារាំងទៅនៅសល់ខ្ញុំគ្រប់គ្រងនៅអាឡម៉ង់អត់ពីអាឡម៉ង់ទៅខ្ញុំគ្រប់គ្រងនៅអង់គ្លេសប៉ុន្តែណាបងប្អូនខ្ញុំគ្រប់គ្រងបើនិយាយពីកីឡាករច្រើនតែខុសគេទៀតកីឡាករច្រើនតែគ្រប់គ្រងខុសគេមែនទេដូចថាប៉ុន្តែជាកីឡាករលំដាប់ហ្មងដូចជានៅបារាំងបើខ្ញុំបច្ចុប្បន្នណាខ្ញុំអត់ទាន់ឃើញកីឡាករណានរណាហ៊ានលេចធ្លោស្មើជាមួយស៊ីដាននេះអត់មានអ្នកណាអាចទៅប្រៀបជាមួយស៊ីដានបាននេះសម្រាប់សូនតារាទោះបីជាបងប្អូនឃើញឥឡូវនេះឃើញថាកីឡាករក្មេងៗអីចឹងទៅណាអាគឺអត់អាចអ្នកណាទៅប្រៀបនឹងស៊ីដានបានទេដែលបាល់ស្អិតជាប់ជើងបាល់មិនងាយខូចហើយបាល់បោះបើត្រូវសុទ្ធមិនចុកសុទ្ធមិនចេះអត់ចូលមកណាបើចង់សុទ្ធណាហើយមិនចេះទៅពីបាល់មិនដាច់ក៏ខ្ទាតចេញពីជើងបងប្អូនអត់មានអ្នកណាអាចប្រៀបមួយស៊ីដានទេបើសម្រាប់សូនតារាប៉ុន្តែបើនៅឥឡូវនេះណាបើអាឡម៉ង់មែននេះគឺខ្ញុំគ្រប់គ្រងអ្នកចាំទីបើអង់គ្លេសមនុស្សភាគច្រើនគេគ្រប់គ្រង David Beckham ប៉ុន្តែបងប្អូនអត់ដឹងតែសូនតារានៃអង់គ្លេសខ្ញុំចូលចិត្តកីឡាករម្នាក់ប៉ុន្តែប្រហែលជាគ្មានមនុស្សតិចស្គាល់ឈ្មោះកីឡាករហ្នឹងឥឡូវជាមួយខ្ញុំនិយាយឈ្មោះនឹងមានអ្នកណាស្គាល់អត់សារ៉នអែមអាឡាំងស៊ីរឺអ្នកណាស្គាល់អាឡាំងស៊ីរឺគាត់លេងនៅ Newcastle ហើយគាត់ជាប្រធានក្រុមមុន David Beckham មែនទេអាឡាំងស៊ីរឺល្អណាល្អគឺដែលចម្លែកចិត្តឥឡូវខ្ញុំត្រឡប់មករឿងហ៊ុនសែននិងសូនតារាវិញណាឈីរី Henry អីហ្នឹងអានឹងប្រាំងទេបងប្អូននៅអង់គ្លេសកីឡាករដែលខ្ញុំចូលចិត្តគឺអាឡាំងស៊ីរឺមិនមែន David Beckham ទេនៅស្រុកប្រាំងគឺខ្ញុំគ្រប់គ្រង Zinedine Zidane ហើយបើយើងនិយាយអំពីពិភពលោកទាំងមូលខ្ញុំនៅតែគ្រប់គ្រង Zidane ទេប៉ុន្តែបច្ចុប្បន្នបើនិយាយពីបាត់ពី Zidane បច្ចុប្បន្នខ្ញុំចូលចិត្ត Messi ជាង Ronaldo ខ្ញុំអត់ដឹងថាយ៉ាងណាប៉ុណ្ណាខ្ញុំតែបើយើងមនុស្សយើងវាមានដូចថា Ronaldo គាត់លឿនដូចថាដូចសេះគាត់កម្លាំងគាត់រហ័សរហួននេះណាប៉ុន្តែក្បាច់ដូចជារឿងអូបាល់រឿងបញ្ជូនបាល់រឿងគ្រប់គ្រងបាល់រឿងសុទ្ធអីហ្នឹងគាត់ក៏តែគាត់ខ្លាំងមែនទេគាត់អានោះមករំដាប់ហើយចុចរំដាប់ហើយប្រែខ្ញុំត្រៀមខ្ញុំមកធៀបទៅកីឡាករធម្មតាទេព្រោះ Cristiano Ronaldo សម្រាប់ខ្ញុំមកប្រៀបទៅ Zidane មិនអាចប្រៀបធៀបបានមកគាត់ឆ្ងាយ Messi អាចប្រៀបទៅ Zidane បាន Messi មែនទេប៉ុន្តែនៅតែមិនអាចលំដាប់ស្មើ Zidane អ្នកណាទៅចាក់អាវីដេអូវាយ YouTube មើលចាស់វាយឈ្មោះ Zidane ណាបងប្អូនមើល Messi នៅមានលបូតនៅមានគេដាក់ទៅមើលទៅនៅកឡុនឆេកណា Zidane លេងបាល់ស្ទើរតែអត់កឡុនឆេកមកមែនទេស្ទើរតែអត់មានកឡុនឆេកមកមែនទេហើយមួយទៀតណាបងប្អូនបាល់ឥឡូវយើងមើលបច្ចុប្បន្នពីមុនគេថាដូចជា Kane Harry Kane របស់អង់គ្លេសហេរីខេនបងលេបងប្អូនបានតែសុទ្ធមកមុខគាត់បានតែសុទ្ធមកមុខគាត់ក្រោយពីនឹងបច្ចុប្បន្ននេះបើទៅទីទៅទ្រុះទេណាអត់អាចញាក់ដាច់
3អ្នកបើពីពាត់អត់មានអាចទេអាហ្នឹងវាចេះអញ្ចឹងខ្ញុំនិយាយនេះពីព្រោះខ្ញុំអានេះទស្សនៈផ្សេងនេះទស្សនៈសន្តរានេះបងប្អូនថាអីថាទៅបងប្អូនថាគ្រប់គ្រងដល់នេះអឺអាហ្នឹងថាទៅខ្ញុំមានថាខ្ញុំសប្បាយដែរចូលចិត្តជជែកគ្នារឿងហ្នឹងបើអានេះខ្ញុំនិយាយលេងនិយាយកំសាន្តតិចជីលេងបាទណាខ្ញុំមើល Cristiano Ronaldo មិនអាចប្រៀបនឹង Zidane បានមិនអាចប្រៀបធៀបគ្នាបានទេ Messi អាចបាទណាបើយើងពីទេពកោសលហើយ Zidane ណាបងប្អូនអាពីបញ្ចប់នៅតែខ្លាំងចឹងមិនមែនមិនមែនលេងខ្លាំងហើយទៅផ្សោយហើយលាចេញណាមិនក្លុកកដុំឆែបចុងក្រោយណាចុងក្រោយកាញ់បាល់មាសបាល់មាសហ្នឹងភាសាបារាំងគេហៅថាបាឡុងដ័រមានបងប្អូនយើងខ្លះគាត់ថាបាឡុងដ័រហ្នឹងស្អីគេណាបាឡុងដ័រហ្នឹងគឺដ័រអរអរហ្នឹងគឺមាសបាឡុងហ្នឹងបាល់បាទបាឡុងដ័រហ្នឹងគឺបាល់មាសគេនិយមប្រើភាសាបារាំងហើយភាសាអង់គ្លេស Golden Ball ខ្មែរយើងហៅថាពានរង្វាន់ឈ្នះបាល់មាសបាល់មាសហ្នឹងគឺចង់និយាយថាកីឡាករលំដាប់ពិភពលោកដែលល្អជាងគេបំផុតអាហ្នឹងគេហៅថាបាល់មាសចុះស្បែកជើងមាសស្បែកជើងមាសអ្នកដែលសុខចូលច្រើនជាងគេបំផុតនៅក្នុងរដូវកាលអានេះគេហៅបានស្បែកជើងមាសអ្នកបានស្បែកជើងមាសហើយលេខ2រីលំដាប់ដែលកីឡាករលើពិភពលោកត្រូវការចង់បានគឺបាល់មាសបាល់មាសមិនប្រកាសថាអ្នកហ្នឹងសុខចូលច្រើនទេគឺជាអ្នកដែលល្អអ្នកល្អគឺអ្នកបម្រើបាទចឹងអានេះដូចនយោបាយចឹងអ្នកដែលល្អនឹងសវណ្ណនេះគឺអ្នកបម្រើបាទបាទអញ្ចឹងឥឡូវខ្ញុំត្រឡប់មកតែហ៊ុនសែនខ្ញុំមើលបារាំងឆ្នាំនេះវាគ្រប់គ្រងតែគ្រប់គ្រងហើយព្រោះខ្ញុំបារាំងគ្រប់គ្រងមួយជីវិតហើយដូចមិនសូវពេញចិត្តលេងហ្នឹងវាកលន់ឆែកច្រើនពេកខ្ញុំក៏នៅសង្ឃឹមក្រុមដែលខ្ញុំគ្រប់គ្រងមួយទៀតអាឡឺម៉ង់ស្រាប់តែសម្ដេចពាក់អាវអាឡឺម៉ង់ស្រាប់ហេងរហូតពេលនោះខ្ញុំធ្លាក់ខ្ញុំថាខ្ញុំមិនស្ៀតតបតខ្ញុំថាអូ Vivo ហើយ Vivo ហើយប៉ុន្តែខ្ញុំមានជំនឿមួយថាចេះសង្ឃឹមថាអានឹងសាប្រលៀបពីព្រោះអ្វីៗទាំងអស់មកអាភិបសយបដាសាវាត្រូវតែមានទៅសាប្រលៀបសាប្រលៀបដូចជាខ្ញុំនិយាយរឿងជួយឥណ្ឌាអា Native American ណាឥណ្ឌាដើមកំណើតដាក់បដាសាពួកអឺរ៉ុបដែលទៅយកទឹកដីវាប្រអាមរិចរាល់ថ្ងៃហ្នឹងហើយប្រធានាធិបតីដែលកើតដែលកាន់អំណាចឆ្នាំគុតច្រើនតែត្រូវស្លាប់ឬគេធ្វើគុតពិតមែនបងប្អូនប៉ុន្តែឥឡូវអត់ឃើញទេវាសាប្រលៀបហ៎អលបអីទាំងអស់នេះវាមិនអាចអមតៈអីវាត្រូវតែអាអាបដាសានដំបងវាក្តៅយូរទៅវាត្រជាក់ទៅត្រជាក់ទៅអញ្ចឹងខ្ញុំថាសង្ឃឹមថាណាភាពសយស្ដាច់ស្អុយស្ដាច់សយណាដែលមានចំពោះសម្ដេចនឹងត្រូវសារប្រលៀបពេលនេះហើយប៉ុន្តែខ្ញុំអត់ដូចមានអារម្មណ៍មិនស្ងប់ណាបងប្អូនប៉ុន្តែទៀតបងប្អូនណាគេថាលេងបាល់វាមានកញ្ចៅរបស់វាខ្ញុំនិយាយរឿងកញ្ចៅមួយរឿងកញ្ចៅនឹងសមត្ថភាពនឹងសំណាងខ្មៃហៅបាល់មូលកញ្ចៅខ្ញុំនិយាយរឿងបារាំងបារាំងទុកជាខ្លាំងយ៉ាងណាក៏ដោយបងប្អូនឲ្យតែប៉ាស្វីសហើយនឹងដានម៉ាក់មិនងាយឈ្នះទេមិនងាយឈ្នះចាំនិយាយថាមិនមិនឈ្នះទេចាញ់ទៀតច្រើនបងប្អូនបើមិនជឿបារាំងបើកែមិនដល់ឲ្យតែហ៊ានឆ្លងពូលប៉ាស្វីសធ្លាក់បើកែមិនដល់តែហ៊ានឆ្លងពូលប៉ាដានម៉ាក់បលឹងចង់សក់បានម៉ាក់ឯស្វីសហ្នឹងគឺដូចជាអាហ្នឹងវាចាំតែកាច់បារាំងឯដួលហ្មងវាហៅមែនទេហាអាឡឺម៉ង់ឥឡូវខ្ញុំនិយាយតែ2-3ទៅចុះមែនទេអ៊ីតាលីអ៊ីតាលីខ្លាំងម៉េចបងប្អូនណាប៉ាអាឡឺម៉ង់ក៏ទៅអត់រួចដែរ
ភាគច្រើនមិនឈ្នះបើយើងយើងពីក្របខណ្ឌបើពិភពលោកហ្នឹងបើខ្ញុំនិយាយតរាំងមួយទៅបារាំងទោះជាខ្លាំងយ៉ាងណាក៏ដោយក៏ត្រូវតែមិនងាយលេងឈ្នះប្រទេសពីរដែលបារាំងមិនងាយលេងឈ្នះទី1ស្វីសទី2ប្រទេសដាណម៉ាកតែប្រទេសដាណម៉ាកប្រទេសស្វីសហ្នឹងគឺគាត់កំដរកំដរទេកំរោដល់លក្ខដាច់ព្រាត់ហើយហើយបារាំងបើថាឆ្លងកាត់ស្វីសបានឆ្លងកាត់ដាណម៉ាកបានអាហ្នឹងគឺត្រល់ហើយប្រេស៊ីលប្រេស៊ីលទោះជាខ្លាំងយ៉ាងណាក៏ដោយណាក៏លេងមិនងាយឈ្នះបារាំងដែរបងប៉ះបារាំងក៏នៅតែចាញ់មកប្រេស៊ីលបើថាឆ្លងបារាំងផុតឬក៏ចែកពូលទៅកិច្ចបារាំងអត់ត្រូវគ្នាអានេះទៅជួបគ្នាទៅទៅទៅហ៎ប៉ុន្តែបើថាវគ្គចែកពូលអត់ដល់វគ្គឆ្លងប៉ះធ្លាក់មានតែវគ្គចែកពូលតែមានតែវគ្គសមតុឯងអាវគ្គប៉ះធ្លាក់ណាឲ្យទៅប៉ះបារាំងប៉ះអា8ក្រុមចុងក្រោយដល់គឺធ្លាក់អា8ក្រុមប៉ះអា16ធ្លាក់អា16ប៉ះអា4ធ្លាក់អា4បងប្អូនទៅមើលឯកសារអញ្ចឹងបានថាអានេះកាយាវហ៎កញ្ចាំងវាត្រូវតែមានបងប្អូនអានឹងវាតាមចំណាំងមើលទៅវាមិនសូវខុសអញ្ចឹងខ្ញុំមើលទៅឃើញថាសង្ឃឹមថាណាភាពសយហ៊ុនសែននឹងវាទៅរលាយបន្តែខ្ញុំដូចជាឥឡូវនេះវារៀងអល់ឯក្នុងចិត្តហើយកែងសុជាតិពេលដែលឃើញសម្ដេចពាក់អាវអាលម៉ង់បាទប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដីទៀតទូរទស្សន៍សូនតារាថៃសានលីស្រាប់ខោជន់ផ្ដាច់កាផ្លាស់បដូរណាត់កំណត់តែទោះយ៉ាងណាក៏ដោយខ្ញុំនៅគាំទ្រសិនណាប្រែខ្ញុំមានការសង្ស័យខ្ញុំបែបន់ថាធ្វើម៉េចឲ្យអាភិបសយរបស់សម្ដេចហ្នឹងវារលាយបើថាចឹងទេមិនបាច់និយាយទេបើថាហ៊ុនសែនកុំទៅប៉ះស្អុយប៉ះស្អុយទៅគាំកុំបងឈប់ឈប់ទៅគាំទ្រអ្នកណាទាំងអស់បើកុំនាំឲ្យគេចាញ់ព្រោះអារឿងជាក់ស្ដែងគូថាជាក់ស្ដែងមកហ៊ុនសែនជាក់ស្ដែងសូម្បីតែជាសាខាន់កីឡាករលំដាប់លេខ1របស់ខ្មែរលំដាប់ពិភពលោកថតរូបជាមួយហ៊ុនសែនព្រោះនាទីកំសាន្តចូលប្រធានបទទី1សំខាន់ប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សូនតារាគឹមលីសុខស្រាប់ខោជន់ផ្ដាច់កាក់សំសវត្តីផ្លាស់ប្ដូរផ្នត់កំណត់យងសំរាំងស៊ីអស័យហាស្មើនឹងហ៊ុនសែននិយាយដំណើររឿងណ៎នេះយើងអាមេទុកសិនសម្បូរតអ្នកខលបងប្អូនជួយសាកលើកទូរស័ព្ទមើលក៏មានកិច្ចការសំខាន់ពួកថ្ងៃច័ន្ទ Hello អូអរេជប់លើកបាទឥឡូវយើងបន្តទៀតវិធីអ្នកបើកបររឿងដំណើរគឺវាចេះប៉ុន្តែមុននឹងនិយាយដំណើរខ្ញុំនិយាយខ្ញុំតែងតែនិយាយគោលចំហខ្ញុំមុនបន្តខ្ញុំសូនតារាបើវាជាកម្មវិធីដែលបង្កើតឡើងដោយអ្នកវិទ្យាសាស្ត្រកូនខ្មែរសូមទទួលការកោតសរសើរនិងមេដៃពីខ្ញុំហើយខ្ញុំបែងចែក2ដដែលបងប្អូនណាឲ្យស្ដាប់សូនតារាទៅនៅតែបែងចែក2រវាងស្នាដៃសមត្ថភាពខ្ញុំក៏ត្រូវតែគោរពនិងឲ្យតម្លៃនិងការប្រើប្រាស់សំណាងមកតែប៉ុណ្ណោះស
ស្នាដៃសមត្ថភាពទៅដូចជាកំភ្លើងវាអត់មានតែជេរកំភ្លើងបានទេតើនៅលើដៃនោះណានេះនៅលើដៃអុកញ៉ាអើអ៊ីនធឺណិតបច្ចុប្បន្ននឹងមានចោលជាពិសេសចិនដែលប្រើអ៊ីនធឺណិតយើងមិនអាចទៅបន្ទោសអ៊ីនធឺណិតបានទេមនុស្សអ្នកប្រើអ៊ីនធឺណិតហ្នឹងដែលប្រើក្នុងផ្លូវទុច្ចរិតអញ្ចឹងខ្ញុំបែងចែកជាពីរដងដែលហ្នឹងគឺថាស្នាដៃសមត្ថភាពខ្ញុំគោរពសរសើរប៉ុន្តែបើយកវាទៅប្រើប្រាស់ចន្ទ្រាបដីលីនៅក្នុងផ្លូវទុច្ចរិតសុចិន្តាទេខ្ញុំកោតទោសអាការប្រើប្រាស់ប៉ុន្តែអ្វីដែលសំរងស៊ីបានលើកឡើងគឺគាត់បដោតទៅលើការប្រើប្រាស់ cool app ណែគាត់មិនមែនទៅខំជាមួយ cool app ទេអានេះគឺជាដំណើររឿងជាចំហរបស់សោនរាបដែលអត់មានដូតាណាទេខ្ញុំបែងចែកឲ្យច្បាស់រវាងស្នាដៃសមត្ថភាពខ្ញុំសរសើរនិងការប្រើប្រាស់បែបទុច្ចរិតខ្ញុំថ្កោលទោសចប់ឥឡូវយើងនិយាយពីដំណើររឿងវិញដែលនាំឲ្យសំរងស៊ីគាត់ណែនិយាយត្រូវហើយបញ្ជាក់ថាហ៊ុនសែនស្រាក់ថោខ្លួនឯងហែកគេខ្លួនឯងហ៊ុនសែនភ្លាត់ស្មៀតទំលាយខ្លួនឯងសំរងស៊ីនឹងណែសកលជាឡៃសំរងស៊ីសូនត្រាមែនសកលជាឡៃសំស៊ីមានន័យថាកូនចៅសំរងស៊ីរចនាសម្ព័ន្ធនិយាយអំពី cool art ហ្នឹងគឺជាអ្នកលោកស្ដាប់ដូចពួកប៉ុលពតគាត់ថាប៉ុលពតប្រើឆ្លប់ cool art គឺលោកស្ដាប់មនុស្សដល់នេះជញ្ជាំងជីងលីកាឧត្តមដូចពេលនោះមានការបកស្រាយបច្ចេកទេសដោយនេះស្ថាបនិកមួយរូបណាដូចជាឈ្មោះលឹមវុទ្ធាបងប្អូនខ្ញុំឆ្លៀតអានខមមិនបើសិនជាខ្ញុំអានខុសឈ្មោះជួយសរសេរឈ្មោះឲ្យត្រូវខ្ញុំអានត្រូវវិញពោះខ្ញុំអត់ស្គាល់កបិកបុកល្អអត់ល្បីចឹងខ្ញុំអត់ស្គាល់បាទពេលនោះឆាលីប៊ុនក៏ចាប់ផ្ដើមសម្ដេចដេជោយកការបកស្រាយបច្ចេកទេសរបស់លឹមវុទ្ធាដែលគេឲ្យឈ្មោះថាជាអគ្គនាយកលឹមជាវុទ្ធាមែនទេលឹមជាវុទ្ធាជាអគ្គនាយក cool art និងជាស្ថាបនិកបកស្រាយអំពីបច្ចេកទេសទី1ទី2ទី3ទី4ទី5ទី6ទី7យើងទៅមើលភេកសម្ដេចខ្ញុំអត់មែនអ្នកនាំពាក្យសម្ដេចរៀបរាប់ខ្ញុំនិយាយមានតែយោងឲ្យទៅមើលពូសវណ្ណាស្រាប់តែក្រោយពីហ៊ុនសែនបកស្រាយដោយយកសម្ដីលឹមជីវថានឹងមកម៉ាំងបងប្អូនពេលដែលខ្ញុំស្ដាប់ការបកស្រាយសម្ដេចទៅណាបងប្អូនដឹងអារម្មណ៍ខ្ញុំមិនទេខ្ញុំនិយាយដោយត្រង់ទៅអារម្មណ៍ខ្ញុំសរសើរអ្នកបកស្រាយខ្ញុំថាល្អបានទេគឺត្រូវតែមានការវិនិច្ឆ័យបកស្រាយស្អីគេដោយត្រូវតែមានការតតាំងវិនិច្ឆ័យបកស្រាយបានទេអានឹងគេហៅថា debate ទេពេលដែលសំរងស៊ីចោលទៅគណៈបច្ចុប្បន្នត្រូវតែមានអីមួយមកតតាំងមកទុកទល់មិនអាចទៅទៅទទួលយកស្ងប់ស្ងាត់ឈឹងអានឹងគឺគេជន់ងប់ណាមួយបើតែការបកស្រាយនោះណាគឺ
នៅក្នុងឌីបេតការជជែកដេញដោលគំនិតវាត្រូវតែមានអ្នកឈ្នះនិងអ្នកចាញ់ឬក៏ត្រូវតែយើងមិនហៅថាអ្នកឈ្នះអ្នកចាញ់ទេគឺត្រូវតែមានអ្នកដែលទទួលបានការគ្រប់គ្រងច្រើនជាងនិងអ្នកដែលទទួលបានការគ្រប់គ្រងតិចជាងអ្នកដែលទទួលបានការគ្រប់គ្រងគំនិតច្រើនជាងនិងអ្នកទទួលបានការគ្រប់គ្រងគំនិតតិចជាងពួកគូដៅនៃការជជែកចឹងដែរដូចចម្រៀងនឹងប្រឡងចម្រៀងហ្នឹងចម្រៀងជាងមនុស្សដូចគ្នាគ្រាន់តែថាអ្នកនោះបានបន្ទុកខ្ពស់ជាងអ្នកនេះបានបន្ទុកទាបជាងអញ្ចឹងរវាងគណៈបច្ចេកជនរវាងនៃ cool app រវាងសម្ដេចតេជោនិងសំរងស៊ីអានឹងមហាជនដែលដាក់បន្ទុកថាអត់មានទៅរឿងសង្គ្រាមទៅចោតគ្នាអីទេអត់មានទេអានឹងវាអត់មាននេះវាជារឿងដាក់បន្ទុកប៉ុន្តែបើយើងដាក់បន្ទុកបើយើងត្រឡប់មើលទៅគឺឃើញចាញ់សំរងស៊ីអញ្ចឹងយើងអាចវាតម្លៃស្ថានភាពថានៅក្នុងគណៈបច្ចេកជនទោះជាអ្នកប្រាជ្ញាក៏ដោយនៅក្នុងគណៈបច្ចេកជននេះអេខ្ញុំនិយាយនេះសន្តរាមិនថាអ្នកទាំងអស់នៅក្នុងគណៈបច្ចាំខ្សោយទេខ្ញុំនិយាយខ្ញុំអាចកម្រិតអានជាងគេទៅចុះនៅក្នុងគណៈបច្ចាំសន្តរាជាអ្នកគ្រប់គ្រងគណៈបច្ចាំមែនទេមានតែសំរងស៊ីហើយនឹងសន្តរាម្នាក់ណាអាចប្រកួតគំនិតឈ្នះគណៈអ្នកប្រាជ្ញាគណៈបច្ចាជនមកខ្លាំងអូនជឿសំរងស៊ីកំពូលមនុស្សនៅក្នុងគណៈបច្ចាំត្រឹមតែសំរងស៊ីខ្ញុំអត់បាច់ចាំរាប់កំពូលមនុស្សដែលនៅជុំវិញសំរងស៊ីទេរាប់តែសំរងស៊ីកំពូលមនុស្សនៅក្នុងគណៈបព្វឆាំងនិងសនតារាមនុស្សបាតតារាងនៅក្នុងគណៈបព្វឆាំងខ្ញុំយកអាកំពូលរបស់បាតតារាងពីព្រោះបើផ្សំជាមួយនឹងកំពូលមនុស្សដែលនៅជុំវិញសំរងស៊ីខ្លាំងហ្នឹងវាដូចគីឡូវាធ្ងន់ពេកអញ្ចឹងរឿងតែសំរងស៊ីកំពូលមនុស្សមែនទេកំពូលមនុស្សនៅក្នុងគណៈបព្វឆាំងនិងសនតារាបាតតារាងឃើញលេងពេញសោនៅក្នុងគណៈបកប្រឆាំងតាពីរអ្នកនេះណាបងប្អូនប្រកួតឈ្នះអ្នកប្រាជ្ញគណៈបាជនហៅអ្នកប្រាជ្ញប្រកួតឈ្នះបញ្ញវន្តអ្នកប្រាជ្ញគណៈបកប្រជាជនមកខ្លាំងប៉ាដានីកាឥឡូវយើងគិតទូរទស្សន៍សនារាមួយផ្ដួលរំលំទូរទស្សន៍គណៈបកប្រជាជន50ប៉ុស្តិ៍បងប្អូនឥឡូវគេថាចូល100ប៉ុស្តិ៍បាក់ស្បាតមានអ្នកខ្លះនិយាយជាមួយសូនតារាប្រឹងតើកើតជំងឺស្លាប់លើយន្តហោះទៅមរួយទេគណៈបតិជនរឿងអ្នកប្រាជ្ញាទេឲ្យដល់រឿងហ្នឹងមែនទេអញ្ចឹងឥឡូវខ្ញុំត្រឡប់មើលតើខ្ញុំពាក់ស្អើរឿងហ្នឹងអានេះអារម្មណ៍ខ្ញុំទីមួយខ្ញុំសរសើរចំពោះការតតាំងគ្នាពួកខ្ញុំជាមនុស្សទស្សនវិជ្ជាជាមនុស្សដែលផ្នែកកំណត់ចូលចិត្តនិយាយអំពីផ្នែកកំណត់សំណាងម៉ូនីកាខ្ញុំអត់ចូលចិត្តនិយាយដៃជើងទេអានេះគឺពីខ្ញុំប៉ុន្តែយើងត្រឡប់ឃើញទៅហើយបើខ្ញុំថាសំរងស៊ីឈ្នះពីព្រោះនៅក្នុងការឌីបេតហ្នឹងបងប្អូនអាណាចេអានឹងចាញ់អាណាចេអានឹងចាញ់ការជជែកគ្នានៅក្នុងគេឲ្យតែឡើងលើឆាកគេឲ្យជជែកអំពីណែបរិស្ថាននិងវិទ្យាសាស្ត្រណែយើងជាអ្នកគ្រប់គ្រងផ្នែកបរិស្ថានម្នាក់ណែប្រឆាំងជាមួយនឹងការការពារនៃប្រើប្រាស់នៃផ្លាស្ទិកនិងអ៊ុស្មាននិងឡានអ៊ុស្មានសាំងមួយម្នាក់ទៀតជាអ្នកការពារការនៃវិទ្យាសាស្ត្រផលិតអ៊ុស្មានដើម្បីបំរើសេដ្ឋកិច្ចនិងថង់ផ្លាស្ទិកដើម្បីចរន្តសេដ្ឋកិច្ចប្រើប្រាស់វិជ្ជាពីរនឹងជជែកគ្នាអីទេប៉ុន្តែបើម្នាក់មួយជជែកនៅធម្មតាម្នាក់មួយជេរបចៅរឿងដុំថ្មគប់ក្បាលអានឹងចាញ់ឥឡូវនេះករណីនៅក្នុងការជជែកនេះគឺថាគណៈបព្វជិជន
ជជែកអត់ឈ្នះសំរិទ្ធស៊ីដឹងតាជេបច្ចោឬដុំថ្មគប់ក្បាលដូចអាយ៉ងជួងជជែកជាមួយសោនារ៉ាបងប្អូនដល់ខ្ញុំលើកអ្នកណានៅចាំអាព្រឹត្តិការណ៍ហ្នឹងនៅតែចាំចឹងគេមលីបងប្អូនមានដែលចាំអាព្រឹត្តិការណ៍ឆ្នាំ2015ខ្ញុំចូលទៅវេទិកាជួងម្នាក់ឯងបងប្អូនណាអានឹងវេទិកាធំកុំប្រកាសចូលគេនាំគ្នាប្រហែលជា7500នាក់មកមិនមកបាទមកស៊ីមរៀមណាក៏នឹងដូចថាមក3ខែទៅមកដុំគ្នាណាមកស៊ីខែស៊ីមរៀមមួយតមូលមកពីបាត់ដំបងផងដឹកឡានមកមកពីបតីមានជ័យផងព្រោះអាស៊ីមរៀមបាត់ដំបងទីមានជាប់គ្នាហ្នឹងគេមកដេកមុនចឹងទៅបងប្អូនចូលមកគឺប្រមាណនឹងណាសូនតារាតែម្នាក់ទេបងប្អូនគូធ្វើឲ្យរលកពុះកញ្ជ្រោលបុកពុះមនុស្ស500នាក់ច្រឡោតតោតតូងបកាច់បកិនជ័យជំនះគឺបានមកលើសូនតារាតាជ័យណាស់បានមកលើខ្ញុំតែបិទតែដំបងបើកឲ្យខ្ញុំឆ្លោយប៉ុន្តែសួរឲ្យគាំងដល់តែយើងឆ្លោយលេខគាំងមិនឈប់ឲ្យឆ្លោយគឺចូលកាន់ក្បាលមីក្រូជាបច្ចោចង្អុលមុខនិយាយមិនបានទោះជាដំណាក់កាលបន្ទាប់មកគេបិទលេខឲ្យខ្ញុំនិយាយគេឈរជាបច្ចោចង្អុលមុខកាន់ក្បាលមីក្រូជាបច្ចោចង្អុលមុខប៉ុន្តែជ័យជំនះមិនបានទៅលើអ្នកជាបច្ចោចង្អុលមុខឌីលនៅប្រមាថគ្រូសាសោនតារាទេណាណយណាស់ជ័យជំនះបានមកលើសោនតារាថាមានន័យថាម៉េចមានន័យថាបើកំណត់កុំថាឡើយណេះ500អ្នកអាយ៉ងជុំលើកមកប្រទេសដាក់កុំវាសនានៅមុខទៀតណាគោបាក់ជើងដែរកាលនោះខ្ញុំនិយាយរឿងអានិយាយចិត្តអានិយាយរឿងបែកអររឿងតតាំងកំណត់មែនទេនិយាយតតាំងកំណត់ដូចសំរងស៊ីហើយនឹងខុនសែនខ្ញុំចង់ប្រៀបធៀបចឹងទេថាខុនសែនចាញ់ត្រង់ថាពឹបមកជាបចោសំរងស៊ីបណ្ដោយជាបចោនោះកុំក្បត់ចិត្តបីចំនួនបច្ចេកចូលមកគេនិយាយពីកំណត់អ្នកឯងនិយាយចាញ់គេមានន័យថាអ្នកឯងសារភាពអាហ្នឹងរឿងកំណត់អញ្ចឹងបានថាបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាខុនសែនក៏ចាញ់សំរងស៊ីនិយាយក៏ចាញ់សំរងស៊ីចុចចិត្តកំណត់ក៏ចាញ់សំរងស៊ីដែរមិនផោះតាមក្រុមនេះដែលនិយាយថាហ៊ុនសែនបោះឆ្នោតក៏ចាញ់ចុចចិត្តកំណត់ក៏ចាញ់គឺជេរបច្ចោគេទេជេរបច្ចោរកដុំថ្មគប់ក្បាលហើយមិននិយាយលើឈ្នះស្អីគេជេរបច្ចោយកដុំថ្មគប់ក្បាលហ្នឹងលេងចេញក្បត់ជាតិកាច់ទុះឡើងប្តឹងតឡាតាទីទីខ្ញុំនិយាយរឿងសំត្រូវអញ្ចឹងដែរមែនទេអាហ្នឹងគឺចាប់ផ្ដើមប្តឹងវាយខ្នងវិញហើយនិយាយមកជាវាយខ្នងហើយបណ្ដោយថាអាហ្នឹងហើយហៅចាញ់ចាញ់ចាញ់ហ្នឹងកំណត់ប្រាមឲ្យជីវិតនឹងហ៊ុនសែនចាញ់សំរងស៊ីកំណត់ត្រាត្រង់អាជេរបច្ចោហ្នឹងឥឡូវខ្ញុំត្រឡប់ទៅរឿងដែលខ្ញុំនិយាយថានៅក្នុងប្រទេសកម្ពុជាមានតែមនុស្ស2នាក់ឯកណៈបពុឆាណាមានតែសំរងស៊ីមួយកំពូលមនុស្សនិងសូនតារាបាទមនុស្សបាទតារាងរបស់គណៈបពុឆាណាកុំយកអ្នកខ្លាំងទៅពេកក៏អាចទុបទល់ជាមួយអ្នកប្រាជ្ញគណៈបពុជាជនមកឃ្លាំងហើយមិនចឹងដែរមកឃ្លាំងនឹងញ៉ាំបលៀនក៏បានដែរចូលមកឥឡូវខ្ញុំលើកឧទាហរណ៍នៅក្នុងគណៈបពុជាសូនតារាម្នាក់ចូលទៅបង្ក្រាបគណៈបច្ចួង500អ្នករៀបអាចបងប្អូនបែរនេះពេលហ្នឹងគាត់តែខ្ញុំទៅបងប្អូនខ្លះគាត់សួរថាលោកគ្រូពេលអមរឃើញខឹមវាសនាអញ្ចឹងមែនទេវីដេអូហ្នឹងគេមិនថតខឹមវាសនាព្រោះគេគិតថាខ្ញុំវាថោកទាបវាថាអាចណែហើយខ្ញុំចូលទៅក៏តម្លាក់ក្បាលមីក្រូរត់ទៅទ្វារក្រោយខ្ញុំស្មានគាត់ទៅប្រគុណស្រាប់តែមានណាបងប្អូនអត់មានត្រឡប់មកវិញស្រាប់តែចេញស៊ីណេពាក់មួកមកខ្ញុំថាចុះហើយបើកម្មវិធីមកលុតបដ ாய் អញ្ចឹងពេលនោះហើយពេលនោះដែលខ្ញុំបង្អាក់ថាប្រឹងបិទមិនបង្អាក់ទេមកវាអញ្ចឹងមែន crush you ខ្ញុំថាអូគំវិសនាគ្រាន់តែឃើញសោនតារាដល់ចូលទៅនេះប៉ាំងសពុតរត់តាមស្វាក្រោយដល់ទៅពេលកូនចៅនឹងវាខឹងអន្តរគំវិសនា
នេះចាំឲ្យសូនតារាចូលទៅតតាំងប៉ុន្តែដល់ទៅពេលលោកគ្រូពួកបច្ចុប្បន្នគេហៅខ្ញុំលោកគ្រូដែរប៉ុន្តែលោកគ្រូសូនតារាគេចូលមកអាមិនបានជពូអត់នឹងជជែកតតាំងឲ្យវាបាក់មុខវានោះកម្មវិធីណាគាត់ថាក្មួយគិតមើលពូជាមនុស្សវាជាអាចពូឃើញអាចណាដើរទៅជន់អាចហើយគេទះដៃប្រើវាទៅអូសមមែនគេខ្ពើមដល់ទៅពេលចឹងសូនតារាថាវិញបាក់ស្បាត់ទួលឡើងបងប្អូនទៅជាឈួតទៅក្នុងកលៀនទួលបើសោះពាកសូនតារាមួយម៉ាត់ខ្ញុំថាកម្មវិធីណាអប់រំមនុស្សឲ្យលះបង់សេចក្តីសុខតរខ្លួនដើម្បីប្រយោជន៍អ្នកដទៃអប់រំមនុស្សកុំឲ្យអាត្មានិយមឲ្យអស់អញប៉ុន្តែដល់តែពេលឃើញអាចរត់ទុកឲ្យកូនចៅជន់អាចអានេះគឺថាកំពូលមនុស្សខូចកំពូលមនុស្សអាត្មានិយមចាប់ពីថ្ងៃនឹងមកបងប្អូនថារកអីតតាំងអត់បានទេថាអត់មានតអីបានឥឡូវមិនថាអញ្ចឹងហើយគាត់និយាយថាបែបថាសូនតារាជាអាចបែបខ្លួនគាត់គិតថាអូអានឹងគេខ្ពើមហើយមនុស្សយើងបើសិនជាមេល្អឃើញអាចត្រូវដេញកូនចៅចេញណាពាត់ចេញយើងត្រូវយកដៃទៅកើបនឹងចេញដើម្បីឲ្យកូននេះអានឹងដូចជាឪពុកណាបងប្អូនឪពុកពេលណាដែលដើរទៅឃើញកូននឹងឆ្លងអរួចមានតកៅមានអាចគោអីតាមផ្លូវច្រើនណាមិនត្រូវឪពុកនឹងផ្លោះឲ្យទុកឲ្យកូនដើរជាន់ទេអានឹងគឺវាត្រូវតែយើងយកអីជោគចេញឬក៏យកកោបកូនយើងអានឹងក៏មានសណ្ឋានឃើញអាចហើយណរត់ប្រឹកទៅណាទុកឲ្យកូនចៅមកជាន់500នាក់ស្អុយយកទាំងអស់សូនតារាក៏អូបបាត់ជាចំសារៈអញ្ចឹងអានេះខ្ញុំនិយាយរឿងត្រឡប់ទៅប្រវត្តិសាស្ត្រទេគឹមលីអ៊ីវម៉េចណាគាត់តែខ្ញុំនិយាយថាចំណុចនេះគឺចាញ់សំរងស៊ី1ចំណុចទី1ខ្ញុំនិយាយចាញ់សំរងស៊ីចាញ់ប្រាជ្ញាចាញ់គំនិតម៉េចខំប្រឹងបកស្រាយកលុនឆែកអានេះខ្ញុំនិយាយពីកាសែតប៉ុន្តែការគិតរបស់ខ្ញុំទី2បងប្អូនខ្ញុំគិតអីមិនខ្ញុំគិតថាពេលដែលឃើញនេះលឹមជីវថាគេបកស្រាយនៅក្នុងទំព័រ Facebook របស់ហ៊ុនសែនខ្ញុំកើតចិត្តសរសើរអំពីការជជែកតតាំងគំនិតប៉ុន្តែចិត្តខ្ញុំមួយទៀតគឺរូបមន្តសន្តារបងប្អូនត្រូវចាំមែនហ៊ុនបោកមិនសែនណាលីសាងស្មើនឹងគម្រាមបោកមិនបោកអ្វីអ្វីដែលហ៊ុនសែននិយាយឃើញគឺជារបស់ខ្លែងខ្លាយមានតែម៉េចហ៊ុនសែនចង់សរសេរបកស្រាយថាយ៉ាងណាក៏បានដែរណាពីព្រោះតម្រៃហ៊ុនសែនអាចពពីពណ៌នីឲ្យវិញឲ្យវាទៅជាសាក់មន់បានដូច្នេះបើយោងតាមរូបមន្តសូនតារាការបកស្រាយរបស់ហ៊ុនសែនអំពី Cool Art ហ្នឹងគឺវាពិតជាត្រឹមត្រូវប៉ុន្តែតើវាពិតដោយការបកស្រាយអត់យើងមិនជឿបងប្អូនវាចេះបុកបុកដោយការបកស្រាយវាល្អប៉ុន្តែយើងសួរថាតើវាពិតដោយការបកស្រាយនឹងអត់អត់ពិតទេខ្ញុំចិត្តខ្ញុំក្នុងចិត្តខ្ញុំថាអត់ទេអានឹងវាបច្ចេកទេសវាត្រូវហើយមែនទេបើអញ្ចឹងមិនក៏ហ៊ុនសែនប្រឹងម៉េះខ្ញុំតាមពិតខ្ញុំចាប់អារម្មណ៍រឿងគាត់ប្រឹងបងប្អូនរឿងគាត់ប្រឹងចង់និយាយថាគាត់កដោបកដាប់ព័ត៌មានដើម្បីត្រួតត្រាហ៊ុនសែនគាត់ក៏ពឹសគាត់ថ្ងៃនឹងណានិយាយថាមិនខ្លះគាត់ត្រួតត្រា Facebook នៅអាមេរិកគាត់ត្រួតត្រាមិនបានអញ្ចឹងគាត់ចង់ត្រួតត្រាខ្លួនឯងអាណាធ្វើអីហ៊ុនសែនហ្នឹងគាត់ចង់យកអានឹងទៅកដាប់ប៉ុន្តែខ្ញុំញាក់ផ្អើលមួយគាត់តែជាការសង្ស័យរបស់ខ្ញុំខ្ញុំចោទសួរមុនពេលដែលខ្ញុំមុនពេលដែលលោកប្រធានសំស៊ីគាត់ចេញមែនទេបងប្អូនសូនតារាគេហៅថាខ្ញុំទ្រឹស្ដីនៃកាតទ្រឹស្ដីនៃកាតគេថា I think therefore I am មានន័យថាខ្ញុំគិតខ្ញុំមានអត្ថភាពមានន័យថាមុននឹងខ្ញុំជឿអីមួយខ្ញុំត្រូវតែពិចារណាដោយចោទជាសំណួរឬគេហៅថាទស្សនវិជ្ជាសង្ស័យនិយមខ្ញុំសង្ស័យខ្ញុំសួរថា
ចុះពីណាគេលឹមជាវុថាខ្ញុំថាចោតជាសំនួរនៅក្នុងគូក្បាលព្រាមខ្ញុំថាចុះពីណាគេលឹមជាវុថានេះជាស្ថាបនិកខូលអាតហើយមានជាដឹកនាំក្រុមធ្វើអញ្ចឹងស្រាប់តែបលឹមឡើងនេះ Facebook សំរិទ្ធីទំលាយច្បាស់បដោយបងណាច្បាស់ខ្ញុំអានអត្ថបទដែលអត់បាច់រៀបរាប់សំស៊ីនិយាយខ្លីមុតបាទជាចម្លើយដែលសូនតារ៉ាប់ឃើញហើយខ្ញុំយកមកធ្វើប្រតិបត្តិតើអើត្រូវការសំស័យរបស់ខ្ញុំការសង្ស័យរបស់ខ្ញុំរត់ចម្លើយឃើញសំរិទ្ធីដែលផ្ដាល់ចម្លើយអាកន្លែងហ្នឹងខ្ញុំមិនមែនជាអ្នកផ្ដាល់ចម្លើយទេបាទខ្ញុំលើកយកប្រតិបត្តិនេះគឺសំរិទ្ធីដែលផ្ដាល់ចម្លើយខ្ញុំអ្នកថាចម្លើយហ្នឹងត្រូវព្រោះវាដូចការសង្ស័យរបស់ខ្ញុំហ្នឹងបាទតែទោះយ៉ាងណាដល់ខ្ញុំសរសើរការជជែកវែកញែកឯងការបកស្រាយគួរតែមានទូខុសក៏ដោយត្រូវក៏ដោយមែននេះបើតែកុំលេងជេរបចោលយកដុំថ្មគប់ក្បាលសំរិទ្ធីថាសរុបយោងតាមការបកស្រាយមកឈ្មោះមួយដែលខ្ញុំនិយាយថាដែលខ្ញុំនិយាយថាបើខ្ញុំជាប៉ូលីសស៊ើបអង្កេតគេអាចចាត់ទុកជាមនុស្សឆ្លាតមកបើខ្ញុំជាមនុស្សពូខ្ញុំឆ្ងល់ត្រូវខ្ញុំឆ្ងល់កន្លែងណាខ្ញុំថានរណាគេលឹមជីវិតថាពីព្រោះបើការស៊ើបអង្កេតគេផ្ដើមចេញពីឆ្ងល់គេឆ្ងល់ហើយគេទៅរករឿងពាក់ព័ន្ធនឹងបុគ្គលនឹងគេទៅរកប្រវត្តិសាវតានិងទំនាក់ទំនងឃើញទេអានឹងការស៊ើបអង្កេតគេចឹងទីមួយខ្ញុំឆ្ងល់ត្រូវខ្ញុំឆ្ងល់ពីណាគេលឹមជីវិតថាប៉ុន្តែខ្ញុំអត់រកចម្លើយអត់ឃើញសំស៊ីនៅរកចម្លើយឃើញដោយសំស៊ីគាត់និយាយលូសិនឈ្មោះម្នាក់បើហ៊ុនសែនមិនរំលឹកឈ្មោះនឹងប្រហែលជីវិនៅតតាំងគ្រាចប់នៅតែគួរឲ្យសង្ស័យដែរប៉ុន្តែដល់ទៅពេលរំលឹកឈ្មោះលឹមជីវិតថាវានាំឲ្យហ៊ុនសែនស្រាត់ខោខ្លួនឯងហេតុអីពីព្រោះបើហ៊ុនជាមើលប្រទៀងលូសិនគេមើលកណិតវិជាលូសិនគឺមិនអាចកែប្រែបានបិទព្រោះខ្ញុំវារំលែងខ្ញុំថាចម្លើយទៅសំស៊ីនិយាយនឹងវាលូសិនវាប៉ះវាមិនជឿសោះត្រង់ថា cool app ស្មើនឹង fresh new fresh new គឺអាសីហាអាសីហាគឺហ៊ុនសែនអានេះឃើញទេបងប្អូនអានេះគឺ logic គេមើលចឹងទស្សនវិជ្ជាគេអានចឹងឥឡូវយើងត្រឡប់ហេតុអីបានជាថា fresh new គឺ cool app ពីព្រោះដែលខ្ញុំនិយាយមិនឈ្មោះមនុស្សម្នាក់លឹមជីវថាជាអគ្គនាយក Fresh New អានោះបើយងតាមសំរិទ្ធីជាអគ្គនាយក Fresh New ដល់អគ្គនាយក Fresh New ជាស្ថាបនិកនិងអគ្គនាយក Cool App វាមានន័យថាអា Cool App នោះ Fresh New អគ្គនាយកតែមួយមនុស្សតែមួយតានឹងមិនដូចគ្នាលោកសិតមកបងលោកសិតមែនអានោះចាំនិយាយថាវាតែមួយតាអត់ទេណាហ៊ុនម្នាក់ហ៊ុនម៉ាណែតតូនហ៊ុនសែនមែនទេត្រកូលហ៊ុនមិនប្រកាសតូនហ៊ុនសែនទេនេះហ៊ុនម៉ាណែតតូនហ៊ុនសែនអញ្ចឹងមានន័យថាហ៊ុនម៉ាណែតនិងហ៊ុនម៉ាណែតគ្រួសារហ៊ុនតាក្រុមជាកូនហ៊ុនសែនតែមួយចង់និយាយដូចគេអានោះវាដូចគ្នាមិនយងបើអត់រំលឹកឈ្មោះណែជាណែលឹមជាវថាហ្នឹងណាអានោះគឺនៅសុភិសិពលមកដល់តែរំលឹកឈ្មោះលឹមជាវថាហ្នឹងអគ្គនាយក Fresh New ហើយជាស្ថាបនិក Call Up ជា Fresh New នោះមិនខុសអាប់អញ្ចឹងបានហ៊ុនសែនប្រឹងណាបានហ៊ុនសែនប្រឹងណាអានេះចំណុចមួយដែលនាំឲ្យ Fresh New គឺជា Call Up អានេះសំរងស៊ី Call Up នឹងពីណា Call Up គឺ Fresh New Fresh New នឹងពីណាអាស័យហានឹងពីណាហ៊ុនសែនឥឡូវយើងទាញខ្ញុំជាមួយខ្ញុំច្បងតែនេះបរិញ្ញាបត្រមេរៀន Logic A ថ្ងៃនេះខ្ញុំថានិយាយមួយម៉ោងណាដូចលើសបន្តិចទេអីមានបងប្អូនណាក៏ជក់ស្ដាប់ភ័យខ្លាចខ្ញុំចប់ផងខ្ញុំមើលម៉ោងមកប្រកាសលោកគ្រូតិចចប់បាត់បានអត់មានថ្ងៃខ្លះទៅ1ម៉ោងកន្លះវិញចុះនៅនេះមានថ្ងៃខ្លះ1ម៉ោងមកប្រធានបាត់ចុះយើងទៅ1ម៉ោងកន្លះ
លោកទៀនខ្លះអត់ជក់ទេគឺប្រម៉ោងអីមានខ្ញុំនិយាយមកប៉ុនប្រែលខ្ញុំថ្ងៃនេះណាចាំរៀន logic ទស្សនវិជ្ជាខ្លះឲ្យលើកដែរឥឡូវខ្ញុំជុំជាមួយខ្ញុំនិយាយបែបដូចសំរងស៊ី Fresh new and it cool up បើយោងតាមការបកស្រាយសម្ព័ន្ធ SNG របស់ហ៊ុនសែនឈ្មោះមួយនាំឲ្យពីសន្និដ្ឋានថាអាគូលអាបនេះជា Fresh new ពីព្រោះតែលឹមជាវុថាជាប្រធាន Fresh new ហើយជាអ្នកបង្កើតគូលអាបកណ្ដុំឆែកអានេះលោកសេចណាអញ្ចឹងវានាំឲ្យគូលអាបហ្នឹងស្មើនឹង Fresh new គឺជា Fresh new ហើយ Fresh new ហ្នឹងគឺជាហ៊ុនសែនងាយលោកសេចហ៊ុនសែន Fresh new ហ្នឹងគឺជាហ៊ុនគឺជាអាស័យហាអាស័យហាព្រោះនឹងហើយអាស័យហាហ្នឹងគឺហ៊ុនសែនឥឡូវយើងត្រឡប់ពីក្រមទៅវិញហេតុអីបានជាថាអាស័យហាហ៊ុនសែនហ៊ុនសែនមែនទេគឺជាអ្នកប្រើប្រាស់ Fresh new រាល់ការទម្លាយសារកំសខាទម្លាយសារមែនអឺគំរូអីនៅរៀលខេមរិនជាប្រពន្ធកូននេះហ្នឹងឬក៏មន្ត្រីគណៈបកប្រឆាំងអីទាំងអស់ហ្នឹងគឺគេប្រើនៅក្នុង Fresh new ដោយដាក់ឈ្មោះថាអាស័យហាអញ្ចឹងយើងត្រឡប់ហ៊ុនសែនប្រើប្រាស់ Fresh new ឈ្មោះជាអាស័យហាមែនទេហើយត្រឡប់ដេញទៅវិញហើយអាស័យហាហ្នឹងឥឡូវហ្នឹងវាគឺជា cool app ពីព្រោះ cool app ហ្នឹងវាជា Fresh new ដែលដឹកនាំដោយជាវុថាឃើញទេដែលដឹកនាំដោយជាវុថាលឹមជាវុថាជាងយើងត្រឡប់មកវិញមកគឺដេញពីក្រុមទៅវិញជាវុថាប្រធាន Fresh new បង្កើត cool app ចឹងអាពីរវាស្មើគ្នាវាតែមួយហើយដល់អា cool app ហ្នឹងវាទៅជា Fresh new Fresh new ហ្នឹងគឺអាស័យហាអាស័យហារាល់អាស័យហាទាំងអស់គឺចេញក្នុង Fresh new ដល់តែពេលអញ្ចឹងមែនទេអាស័យហាហ្នឹងគឺនៅណាគឺហ៊ុនសែនមិនអញ្ចឹងពីពោះ cool app ហ្នឹងហ៊ុនសែនបដើមនេះបដើមចេញតតាំងបដើមចេញតតាំងគឺគ្រាន់តែវាដើរតួនៅក្នុងលក្ខណៈផ្សេងអញ្ចឹងសរុបសេចក្តីមកហ៊ុនសែនភ្លាត់ស្នៀតអត់បញ្ញាអត់ប្រាជ្ញាចាញ់ប្រាជ្ញាសំរងស៊ីក៏ទំលីរឿងខ្លួនឯងដែលសូមបីទៅសំរងស៊ីក៏ស្រពេចស្រពើដែរប៉ុន្តែមកច្បាស់មិនការបកស្រាយរបស់ហ៊ុនសែនទៅវិញដោយរំលេចឈ្មោះលឹមជាបញ្ញាអានឹងវិញណាអូបើមានសូត្រាជាទីប្រឹក្សាខ្លាំងណាស់មុនណាអាមុននឹងចេញអញ្ចឹងមកខ្ញុំនឹកឃើញភ្លាមអត់ទេអានឹងគឺថាខ្ញុំនឹកឃើញវាទៅអូរំលឹកឈ្មោះចប់សំស៊ីដាក់តបតបខ្លុកសរុបសេចក្តីមកធ្លាយអស់ហើយថ្ងៃហ្នឹងសំណាងកាណាដាធ្លាយអស់លីងអញ្ចឹងលែងឆ្ងល់លែងសង្ស័យទៅមើលទំព័រ Facebook ការបកស្រាយរបស់សម្ដេចអគ្គមហាសេនាប្រធានជួននឹងទៅមើលណាការបកស្រាយរបស់សំរងស៊ីមួយម៉ាត់ពីរម៉ាត់តែមានន័យច្បាស់ជាងហ៊ុនសែនសរសេរ3ទំព័រ Digo Summit សំស៊ីក៏សេច្បាស់ហ្នឹងតែប៉ុណ្ណឹងទេគូឡាស្បាល់ Fresh new Fresh new គឺអាស័យហាអាស័យហាគឺហ៊ុនសែនយើងត្រឡប់ទៅវិញហ៊ុនសែនគឺអាស័យហាអាស័យហាគឺ Fresh new Fresh new គឺ cool app ដូច្នេះនាំមក cool app គឺហ៊ុនសែនហើយហ៊ុនសែនប្រើនៅ cool app ទៅអីសំរងស៊ីគាត់ថាប្រើដើម្បីណារំលោភសិទ្ធិឯកជនដូច្នេះអ្នកដែលខ្លាចមិនមែនតែគណៈបព្វឆាំងទេមនុស្សយើងឲ្យតែដឹងថាអាប្រើរបស់មួយមានគេចូលជ្រៀតជ្រែកខ្លាចអាទាំងអស់ហ្នឹងនិយាយផ្សេងអ្នកដែលខ្លាចជាងគេគឺគណៈបព្វជាជន Tiger Forest សួងឈៀនអរគុណសម្ដេចអគ្គមហាសេនាបរិនិជនសែនម្នេះដែលឆ្លោយដែលស្រ័យចំណោលរបស់ខ្ញុំតែពិតខ្ញុំគាត់ឆ្ងល់ទេហើយបើគាត់អត់រំលឹកឈ្មោះលឹមជីវថាដែលជាអគ្គនាយករបស់ Fresh New ណាសូមឲ្យសំស៊ីពីដើមមកគាត់រំលឹកឃើញថាប៉ុណ្ណឹងខ្ញុំជឿសំស៊ីរត់ឃើញហើយសំស៊ីដាក់ឆ្លោយសូនតារាប៉ុន្តែទោះយ៉ាងណាក៏ដោយបើយើងអំពីសុខអង្គទេស
សន្តរៈបាន100ពិន្ទុហ្នឹងត្រង់នេះត្រង់ខ្ញុំឆ្ងល់ត្រូវខ្ញុំឆ្ងល់ថាពីណាគេលឹមជាពុទ្ធាទីមួយខ្ញុំឆ្ងល់ហ្នឹងទោះបីខ្ញុំព្រោះខ្ញុំអត់ដឹងថាអគ្គនាយក Fresh New នឹងពីណាផងខ្ញុំអត់ទទួលស្គាល់ខ្ញុំអត់មែនអត់ទទួលស្គាល់ខ្ញុំអត់ដឹងណាអញ្ចឹងពេលដែលខ្ញុំឆ្ងល់ព្រលឹមឡើងឃើញសារសំរងស៊ីហ្នឹងច្បាស់បងប្អូនច្បាស់ហើយសំរងស៊ីក៏សរសេរដោយឆ្លើយតបទៅនឹងការបកស្រាយរបស់ហ៊ុនសែនប្រេចមិត Share វីដេអូនេះទៅកាន់ប្រេចមិត្តដទៃទៀតពឹងជុំទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្លាស់ជីវិតច្បាស់ហើយប៉ុន្តែសរុបមុននឹងខ្ញុំចូលដល់ប្រធានបទទី2និយាយទៅដល់គោលចម្បងសូនតារាពោះសូនតារាគឺសូនតារាបានទេបងប្អូនត្រូវចាំសូនតារាគឺសូនតារាណា2បែងចែករវាងស្នាដៃសមត្ថភាពនឹងការប្រើប្រាស់cool up ខ្ញុំនៅតែសរសើរណាស្នាដៃនិងសមត្ថភាពទោះបីជាវាមិនអស្ចារ្យដូចជប៉ុននេះក៏ដោយយើងធ្វើបានដូចគេប៉ុន្តែវាយើងរៀនពីគេយើងធ្វើបានក៏ដោយសូមខ្ញុំសូមសរសើរប៉ុន្តែអ្វីដែលខ្ញុំស្កោតទោះណាគឺការប្រើប្រាស់វានៅក្នុងផ្លូវទុច្ចរិតតែប្រព័ន្ធក្នុងអ៊ីនធឺណិតគឺបំរើប្រជាជនមនុស្សនៅលើផែនដីសូមប្រយ័ត្នសិនប៉ុន្តែយើងស្កោតទោះតែពួកចោរអ៊ីនធឺណិតណា cool upតាមពីល្អបាទនេះអ្នកបង្កើតល្អទទួលស្គាល់អាចមានកំណត់ឆ្នៃប្រឌិតវិវត្តទៅម្ដងទៅម្ដងទៅថ្ងៃមុខអាចឈានមុខគេឲ្យតែកូនខ្មែរមានកំណត់អញ្ចឹងប៉ុន្តែខ្ញុំសូមកោតទោសការប្រើប្រាស់នេះយកវានៅក្នុងផ្លូវទុច្ចរិតរំលោភសិទ្ធិមនុស្សរំលោភសិទ្ធិឯកជនក្នុងនាមដាក់ប្រទេសកម្ពុជាឲ្យទៅជារបបឆ្លងអ៊ីនធឺណិតនៃរបបប្រឡាយពុទ្ធសាសន៍ប៉ុលពតប្រៃចមិត Share វីដេអូនេះទៅកាន់ប្រៃចមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតសុខពិសិដ្ឋទី2បងវិញឥឡូវខ្ញុំនិយាយតរឿងក្រសួងមហាផ្ទៃនិងសង្ត្រាល់ដដែលម្សិលមិញខ្ញុំនិយាយមិនមែនជាគ្រឿងមិនមែនជាប្រធានបទអញ្ចឹងវាច្បោកច្បល់ថ្ងៃនេះនិយាយស្រួចតែវាហើយច្បាស់ច្បាស់ទី1ទី2ទី3ខ្ញុំដាក់ប្រធានបទនេះច្បាស់ហើយខ្ញុំនឹងលើកមកបញ្ជាក់ឲ្យឃើញថារដ្ឋាភិបាលនៃរបបហ៊ុនវាកលុនឆែកវាកប៉ិលិចកលុនឆែកកប៉ិលិចមិនស៊ើបអង្កេតដួងនេត្រារឿងឆោបោកប្រជាជនមកស៊ើបអង្កេតរឿងសំត្រាំងឥឡូវមកដល់ទៅនេះខ្ញុំនិយាយរឿងគេស៊ើបនិងរឿងគេមិនស៊ើបណាគេស៊ើបនិងរឿងគេមិនស៊ើបឥឡូវខ្ញុំនិយាយរឿងគេមិនស៊ើបរឿងគេមិនស៊ើបដូចជារឿងខ្ញុំនិយាយម្សិលមិញតែឥឡូវលំអិតមួយមួយច្បាស់ជាម្សិលមិញទី1រឿងរដ្ឋាភិបាលក្បាលធំស៊ីលុយចិញ្ចក់ឈាមប្រជាជនគ្រាន់តែក្រសួងមួយបើកលុយទៅប្រជាជនក្រតើបានលុយពីណាយកទៅឲ្យបើកប្រាក់ខែឲ្យពួកមន្ត្រីអស់ហ្នឹងក្បាលធំហ្នឹងគឺមិនលុយពុនពួករដ្ឋមន្ត្រីមានចេះដើមដាំលុយឯណាមិនត្រូវលុយពុនគាត់ថាពុនគេយកមកឲ្យយើងឃើញមួយអញ្ចឹងរឿងដែលគេធ្វើតើគេធ្វើដើម្បីអីធ្វើដើម្បីកំចាត់សេរីភាព
ធ្វើដើម្បីកម្ចាត់សិទ្ធិមនុស្សកម្ចាត់សិទ្ធិមនុស្សសេរីភាពគ្រោះថ្នាក់ប៉ុណ្ណាគឺអពតនៅលើពិភពលោកនេះមានតែប៉ុលពតទេដែលកម្ចាត់សិទ្ធិមនុស្សនិងសេរីភាពសូម្បីវៀតណាមក៏គេកម្ចាត់ដែរគាត់តែច្បាប់គេច្បាប់កុម្មុយនីសច្បាប់កុម្មុយនីសគឺប្រជាជនអត់មានធ្វើនយោបាយទេអាហ្នឹងគឺត្រូវគេគ្រប់ច្បាប់ត្រូវហើយបើកម្ពុជាច្បាប់កុម្មុយនីសខ្ញុំចូលទៅគណៈប្រជាជនបកកុម្មុយនីសទៅធ្វើបំរើគណៈបកដែរពូអាហ្នឹងធ្វើដូចវៀតណាមធ្វើដូចចិនអាហ្នឹងវាចឹងប៉ុន្តែតែកម្ពុជាតម្រូវឲ្យមានប្រជាធិបតេយ្យមានគណៈបកខ្ញុំត្រូវតែមានគណៈបកមួយផ្សេងទៀតដើម្បីបំរើគំនិតរបស់ខ្ញុំពីមានឆន្ទៈរបស់ខ្ញុំផ្សេងមែនទេប៉ុន្តែបើកម្ពុជាដូចវៀតណាមល្អមានបកតែមួយប៉ុន្តែមិនគ្រូសាទេគឺជារបស់គណៈបកអាចឲ្យខ្ញុំត្រឡប់មកចិត្តអញ្ចឹងដល់បើសិនជារដ្ឋាភិបាលនៃរបបហ៊ុនបំរើប្រទេសជាតិណាគឺត្រូវប្រទេសជាតិគឺមានសំខាន់ទឹកដីនិងប្រជាជនគឺត្រូវបំរើប្រជាជនខំរឹតអញ្ចឹងនេះគឺត្រូវមិនត្រូវយកពួកមន្ត្រីបោកទាំងពុករលួយផងទៅជញ្ជក់ឈាមប្រជាជនហូរតាមចកុំមិនទៅដោះស្រាយបែរទៅជាដោះស្រាយអសម្មត្រូវអត់ប្រយោជន៍អីសោះគាត់ទៅសំត្រូវរបាយការណ៍ថាមានការរឹតបន្តឹងសិទ្ធិមនុស្សអត់រឹតមិនគាត់តែគេនិយាយអញ្ចឹងតែឯងទៅប្តឹងគេបែរហ្នឹងអ្នកឯងទៅដាក់លក្ខខណ្ឌឲ្យគេ30-40ថ្ងៃអាហ្នឹងឯងរឹតបន្តឹងរយធៀបដូចខ្ញុំលើកឧទាហរណ៍ហ្នឹងពូបើលើកឧទាហរណ៍និយាយថាឯងមិនមែនជាឃាតករទេហាឯងជាឃាតករអញមិនមែនជាឃាតករទេហើយឃាតករអញសម្លាប់ហើយសកម្មភាពរបស់អ្នកឯងតែទៅរករឿងគេហ្នឹងទៅឲ្យគេដាក់លក្ខខណ្ឌទៅប្តឹងគេទៅយាយាអាហ្នឹងហើយដៃរដ្ឋបတ်នឹងទៅរយណាទៀតអាហ្នឹងវាច្បាស់ជាងរបាយការណ៍មិនវាច្បាស់ជាងរបាយការណ៍បើសិនជាអ្នកនោះមានសិទ្ធិសេរីភាពអត់មានបានរដ្ឋបတ်មែនតែគេនិយាយនឹងមានតែប៉ះពាល់អីគឺសួងបកស្រាយបានតើមែនទេបកស្រាយចប់រដ្ឋាភិបាលគេបកស្រាយឲ្យចប់ហើយបងប្អូនគាត់មកតបែទេនៅអាមេរិកក៏ដោយនៅទីណាក៏ដោយនៅអីក៏ដោយនៅបារាំងក៏ដោយនៅថៃក៏ដោយតែកណាមានសំណួរមានការបកស្រាយគេបកស្រាយគេចង់គេអត់មកតប៉ែតជែកទេដូចនយោមេដំណងទីឆ្លើយទាំងអ្នកកសែតទេអ្នកកសែតសួរសួរទៅទស្សនៈណៃចង់យកអានឹងកម្មវិធីទូរទស្សន៍ចង់យកទៅវែកញែកយកទៅលេងកប្លុកកប្លែងនៅស្រុកថៃយីចេះទីរត់ចេះមែនទេអូស្រុកថៃលើកលែងតែនេះទេច្បាប់បកគោណាអានឹងតែប៉ុន្តែបើអ្នកយកបាយធម្មតាចង់អានឹងយកទៅលេងកប្លុកកប្លែងនេះក៏បានដែរអានឹងណាដូចជានៅស្រុកជប៉ុនស្រុកអីក៏ដោយចង់យកអានឹងទៅលេងកប្លុកកប្លែងអានេះជារឿងរបស់អ្នកឯងប៉ុន្តែអ្នកដឹកនាំគេមានគោលជំហររបស់គេគេបាននិយាយហើយគឺគេនិយាយអានឹងគេអត់មានទៅប៉ែជាមួយនឹងឯងទេទេអញ្ចឹងក្រសួងមហាផ្ទៃឬក៏រដ្ឋាភិបាលមានទូនីតិបកស្រាយតែប៉ុណ្ណឹងទេមែនទេណែមិនមែនជាអ្នកប៉ះមិនបានដល់សម្រាប់គេណាគេប៉ះបានប្រទេសកម្ពុជាមានសេរីភាពវិជ្ជមាននិងអវិជ្ជមានអាពូលភ្លើងគឺវាមានអាគុយវាមានប៉ុណ្ណឹងនៅឡានវាមានបោកនឹងដកគាត់តែឯងនៅខាងមុខគេនៅខាងដកគេនៅខាងដកគេថាដកអញ្ចឹងគេមើលទៅឃើញដកគេថាដកបើអត់មានបោកអត់មានភ្លើងហើយយើងតែឯងទៅប្រុងកំចាត់គេអាការកំចាត់របស់អ្នកឯងហ្នឹងហើយគឺជារបាយការណ៍ពិតប្រកបដែលឆ្លើយទៅគេនិយាយត្រូវអញ្ចឹងអាហ្នឹងតែខ្ញុំនិយាយថាហើយជាគតិកោអញមិនមែនជាគតិកោទេហើយថាអញជាគតិកោប្រាច់លោកប្រាច់អញសម្រាប់ឯងចោលអាហ្នឹងមិនគតិកោកម្ពុជាបំបិតសិទ្ធិសេរីភាពអត់បិទទេបើតើអ្នកឯងទៅដើរប្តឹងគេចាក់ដាក់គុកអ្នកឯងទៅដាក់លក្ខខណ្ឌអ្នកឯងទៅនៃគម្រាមកំហែងគេគ្រប់សពបិទទៅរំលងកំហែងអង្គការសង្ត្រាល់អាហ្នឹងហើយបញ្ជាក់ថារបាយការណ៍របស់អង្គការសង្ត្រាល់ពិតប្រកបបន្តកាន់បន្តកាត់អ្នកដែលបង្ហាញគឺក្រសួងមហាផ្ទៃហ្នឹងរដ្ឋាភិបាលហ្នឹងដែលបង្ហាញថាអង្គត្រូវនិយាយប៉ិនយើងឃើញយាយីធ្វើបាបគេទេប៉ុនអានោះខ្ញុំត្រឡប់មកវិញរឿងខ្ញុំនិយាយបាន4ទៅចុះរឿងទី1ដែលគេមិនសើបអង្កេតដែរគេមិនព្រមដោះស្រាយដើម្បីប្រយោជន៍ប្រជាជនគឺរឿងណាពួកមន្ត្រីក្បាលធំជញ្ជក់ឈាមពុនប្រជាជនបើដោះអានឹងបានចំណេញប្រជាជនសង្គ្រោះអត់មានប្រយោជន៍ទេព្រោះហ្នឹងវាយកលុយពីបរទេស
ចំនួនបរទេសមកចូលស្រុកខ្មែរលួយវិចារចោកើងស្រុកខ្មែរទេហើយវាអត់មានទៅថ្លៃអង្គការទេប្រធាននឹងប្រាក់ខែយ៉ាងច្រើន 2,000 ហ្នឹងវាអត់មានទៅស្អីទេផឹកកាហ្វេមួយកែវហ្នឹងអាហ្នឹងនោះសម្រាប់តែពួកគណៈបកយុជនទី2គឺរឿងដែលគេមិនស៊ើបអង្កេតការលៀនលុយខ្មៅរាប់ពាន់លានដុល្លារដែលសិង្ហបុរីចាប់បានហើយមិនមែនមានតែប៉ុណ្្នឹងបងណាអាសិង្ហបុរីចាប់មិនបានមិនដឹងជាមានប្រមាណពាន់អ្នកអញ្ចឹងងាប់ឲ្យខ្មែរអង្គកម្មលុយអត់មែនទេទី3រឿងឆោបោកដែលខ្ញុំនិយាយនេះគេស៊ើបអង្កេតទៅវិញរឿងលេងចំណាមួយអូខេគេធ្វើល្អអានេះកណាអាណាល្អយើងខ្ញុំថាល្អទេបើអ្នកអ្នករតីគេរឿងគេផ្សេងរឿងលេងចំណាគេធ្វើល្អក្នុងរបស់ស្រ័យប៉ុន្តែត្រូវដោះស្រ័យជំនួសរងគ្រោះរឹតតែល្អទៀតបើតែឥឡូវខ្ញុំត្រឡប់មើលដូចរឿង CIC ស្ងាត់ឆឹងហើយនេះអានឹងបោកប្រជាជនប្រមាណបងប្អូនកម្ពុជាប្រជាជនអត់ទទួលបានការបំរើទេទៅដោះស្រ័យស៊ើបអង្កេតអារឿងដែលអត់មានប្រយោជន៍ដែលអត់បានបោកប្រាស់ប្រជាជនបានរៀនឥឡូវខ្ញុំសួរតើអង្គការសំត្រូវមានទៅបោកណាមកកាក់លុយខ្មែរមែនទេមានទៅបោកណាមករៀនមកដុល្លារលុយអាមេរិកវាអត់មានវាអត់មានអាណារងគ្រោះវាអត់មានអាណារងគ្រោះដោយសារតែអង្គការសំត្រូវទេប៉ុន្តែបើយើងមានការបកស្រាយយើងតតាំងហើយយើងកែលម្អយើងកែលម្អទៅតាមនឹងអានឹងអន្តរជាតិគូនេះវិនិយោគពូខ្លាំងអាការបញ្ជាទិញក៏ល្អនៅពេលណាដែលគេផ្ដល់ recommendation ភាសាអង់គ្លេសអនុសាសន៍ជួនកាលរបាយការណ៍របស់អង្គការសង្គ្រោះនឹងគឺជាអនុសាសន៍នៅពេលណាដែលគេផ្ដល់អនុសាសន៍ហើយរដ្ឋាភិបាលធ្វើកំណែតម្រង់ខិតខំរដ្ឋាភិបាលអាចមានទេដើម្បីយកចិត្តវិនិយោគទុនអន្តរជាតិមានតែការណែថាខ្ញុំប្រឆាំងជំទាស់ជាមួយនឹងរបាយការណ៍ហ្នឹងប៉ុន្តែរដ្ឋាភិបាលអាចមានចន្លោះប្រហោងណាមួយដែលយើងនឹងខិតខំបំពេញបងប្អូនអញ្ចឹងណាអន្តរជាតិនិយាយថាជំនួយទេប៉ុន្តែបើថាលេងឆាវដោយកូនសខេងទៅអានឹងគឺចប់ហើយអលីលេនេះអីសសុខាបាទអានឹងគឺបានតែខ្ញុំថារដ្ឋាភិបាលហ៊ុនសែននេះវាកលន់ឆាច់ទេបងវាកបិលិកអត់មានអ្នកចេះដឹកនាំអត់ទេសុខខ្មែរណាអត់រនអ្នកដឹកនាំក្រពីពួកអាអ្នកមានសមត្ថភាពពិតប្រាកដនឹងវាអត់មានពូជអ្នកដឹកនាំវាអត់មានអ៊ំជាអ្នកដឹកនាំអាអ្នកប្រទេសកម្ពុជាអាអ្នកមានសមត្ថភាពប្រែប្រទេសកម្ពុជាឲ្យទៅជាឋានសួគ៌ហ្នឹងណាពួកហ្នឹងគឺធ្វើទៅបំរើគេបានបន្តែគាត់ចេញសមត្ថភាពកាត់ក្បាលចោលពួកហ្នឹងមិនមែនជាកូនហ៊ុនសែនមិនជាកូនពីបាញ់នៅក្នុងប្រទេសកម្ពុជាយូរៗទៅមនុស្សអ្មេចក៏ដោយអ្មេចទៅជាកលិនឆែកគាត់ទៅប៉ុណ្្នឹងមិនចេះដោះស្រាយវិបត្តិបញ្ហាបងប្អូនណាអាហ្នឹងបើសូនតារាវិញខ្ញុំទី1បើខ្ញុំជារដ្ឋាភិបាលខ្ញុំទូខ្ញុំទៅជំទាស់ជំទាស់ប៉ុន្តែត្រូវទទួលស្គាល់ថាការអនុវត្តនៅមានចន្លោះប្រហោងដែលនៅប្រទេសណាក៏មានដែរត្រូវខិតខំប្រឹងប្រែងដើម្បីកែលម្អអាហ្នឹងគឺត្រូវបាទបន្តែបើសិក្ខាថាអានឹងវារដ្ឋបတ်សេរីភាពបែរជាយើងទៅធ្វើអញ្ចឹងអានឹងមានគេនិយាយត្រូវអញ្ចឹងប្រិយមិត្តខាងខ្ញុំដូចគៀងបងប្អូនអឺសូមបងប្អូន comment view បាទគៀងបាទបើគៀងខ្លាចនិយាយម្នាក់ឯងម្នាក់ឬក៏ជក់ពេកបងប្អូនមានពេកខ្លះជក់សូជក់ជាងបាល់តោះកលុកមុខទីទៀតមានអ្នកខ្លះមើលទូរទស្សន៍សូតារានឹងជក់ជាងមើលបាល់តោះសុខចិត្តចូលអាបកិច្ចបកិនមុខទីនឹងភ្លេច comment លងអារម្មណ៍ពេកប៉ុន្តែអានឹងវាត្រូវឥឡូវខ្ញុំនិយាយរឿងទី3ហ្នឹងរឿងឆោបោកឆោបោកហ្នឹងខ្ញុំនិយាយចែកជាទៀតចុះទី4រឿងព្រៀបកលមិនស្គាល់ថាលោកគ្រូចុះមិនក៏និយាយរឿងទៅព្រៀបកលបោកអីទេខ្ញុំនៅនិយាយដែរខ្ញុំគ្រប់គ្រងព្រៀបកលប៉ណ្ណឹងខ្ញុំអត់បានបដិសេធបើគាត់ខ្ញុំអត់គ្រប់គ្រងវិញមនុស្សពេលដែលមានគេប៉ះត្រឹងតែសម្អាតប៉ុន្តែអ្វីដែលខ្ញុំចោទសួរសួរថាចរិយាសម្រាប់ធម្មជាតិប៉ណ្ណឹងព្រឹកចាប់ល្ងាចតើជាការអនុវត្តច្បាប់
ឬក៏ជាការបបិទមាត់និយាយធួនអានឹងខ្ញុំនៅចោតចឹងទេពីព្រោះធម្មតាពាក្យបណ្ដឹងបើកណាត់ដាក់ទៅគឺវាត្រូវតាមលំដាប់លេខរៀងបើមានអ្នកខ្លះបណ្ដឹងឲ្យតុលាការដោះស្រាយជួយកាត់ឯកសារកឹបចោលរងចាំតុលាការហៅមិនទៅឃើញមួយឆ្នាំមកអត់គេដោះស្រាយបងដល់នាំនេះទៅសួរទៅជីកទៅសួរទៅជីកចុចចុចចុចនាំគ្នាសួរទៅអារឿងដងណាឲ្យបងតឡាវិញជីខ្លះបាទតែបើអារឿងដែលគេត្រូវចាត់ការបងប្អូនចាប់ព្រឹកដាក់ល្ងាចអានឹងក្នុងប៉ុណ្ណឹងអានឹងគេស៊ើបអង្កេតនៅស្រុកនេះគេស៊ើបអង្កេតសុំបីតែនៅស្រុកបារាំងកាលពីម្សិលមិញយន្តហោះទេសចរយន្តហោះធុនតូចយន្តហោះដែលប្រប៉ិនខ្ញុំជាប់ជីជីបានដល់5 4 4នាក់អីកន្លងហ្នឹងមែនទេជីបានដល់4នាក់ដូចឡានអញ្ចឹងណ៎នេះគឺវាមានអាក់ស៊ីដង់វាមានគ្រោះថ្នាក់បាទធ្លាក់ណ៎វាមិនទេវាធ្លាក់មកចំផ្លូវជាតិចំផ្លូវនៃល្បឿនលឿនហ្នឹងបើតាមានប៉ះឡានបែបទេនោះមិនស្លាប់មនុស្សណ៎នោះមិនស្លាប់មនុស្ស3នាក់សុំបីតែអាអញ្ចឹងក៏គេស៊ើបអង្កេតណាប៉ូលីសក៏សោយវិច័យគេប្រកាសស៊ើបអង្កេតមកស៊ើបអង្កេតថាក្រៃលោអានឹងជាការអត្តឃាតជាអានឹងជាអីគេត្រូវតែស៊ើបអង្កេតមកសុំបីរឿងអញ្ចឹងក៏ដល់ណ៎នេះប៉ុន្តែរឿងនេះអត់ទេឧទាហរណ៍ថាដូចជាខ្ញុំនិយាយទៅដូចតែប្រៀបកុលគេថាអញ្ចឹងអត់បងប្អូនណាប្រៀបកុលប្តឹងប្រឹកចាប់ល្ងាចអាមិនក៏តន់ហន់ណាហ៎ឬមួយក៏អានឹងបញ្ញត្តិដើម្បីបបិទមាត់ជាសំណួររបស់ខ្ញុំទេប៉ុន្តែយើងត្រូវតែស៊ើបអង្កេតអញ្ចឹងមែនទេហ៎មួយទៀតថ្មីថ្មីនេះដូចដួងតារាដួងតារាប្រកែកគឺប្រកែកប៉ុន្តែជាក់ស្ដែងតើរដ្ឋាភិបាលរើសយកដួងតារាម្នាក់បំរើដួងតារាម្នាក់ដោយសារគ្រាន់តែរឿងនឹងជាជំនួយការហ៊ុនសែនឬក៏ប្រជាជននៅខេត្តស្វាយរៀងដែលគ្នាក្រីក្រលហិញលហាមរបាយស៊ីបានដូចដួងតារាគ្នាអត់មានគាត់អត់មានក្រយទេបាទនេះគាត់ដោះស្រាយទៅរកវិធីសាស្ត្រទៅគាត់ជាដៃជាជើងហ៊ុនសែនឯងគាត់គាត់ចង់ទៅណាក៏បានលុយគាត់រាប់លានហ្នឹងប៉ុន្តែប្រជាជនណាសម្ដេចនេះក្រីក្រនៅខេត្តស្វាយរៀងនេះគ្នាដែលចាញ់បោកគ្នាខំលើកបដាគ្នាខំមកលើករូបហ៊ុនម៉ាណៃលើកអីឲ្យដោះស្រាយនេះជួយដោះស្រាយគ្នាអាហ្នឹងបានវាត្រូវដោះស្រាយបានត្រូវស៊ើបអង្កេតរឿងដែលត្រូវស៊ើបអង្កេតគឺរឿងអាមន្ត្រីទៅពុករលួយនៅក្នុងថាវរៈរឿងដែលត្រូវស៊ើបអង្កេតគឺរឿងនេះលានលុយខ្មៅរាប់ពាន់លានដុល្លារយើងមិនដឹងថាសិង្ហបុរីចាស់នឹងសល់ប្រមាណណាទៀតរឿងស្គូស៊ើបអង្កេតគឺរឿងឆោបោកអានេះរបស់ពួកអង្ការមួយចំនួនរឿងកូស៊ើបអង្កេតគឺរឿងថ្មីថ្មីដូចជាអង្ការភូមិខ្មែរមែនទេដែលប្រជាជននៅស្វាយរៀងទទួលរងគ្រោះហើយដល់រឿងសង្ត្រាំតែសង្ត្រាំវាមានតែជាពាក់លុយអាណាតើវាមានតែធ្វើឲ្យប្រជាជនឯណាអត់ដែរតើវាមានតែធ្វើឲ្យកម្មកណាវាអត់មែនទេគាត់រដ្ឋាភិបាលមានប្របាក់ទេគ្រាន់តែឆ្លងប្រកាសបដិសេធហើយនិយាយថានឹងព្យាយាមដើម្បីកំណែតម្រង់ចប់ទៅទៀតអាសំត្រៅទៅសំត្រៅទៅរដ្ឋាភិបាលទៅរដ្ឋាភិបាលទៅអន្តរជាតិណាទៅកណាឃើញឆាន់ពាក់យើងគឺបន្តប៉ុន្តែបើយើងបង្ហាញទៅថាបង្ហាញគោលនយោបាយកំចាត់អង្គការអន្តរជាតិឬក៏អង្គការសិទ្ធិមនុស្សអង្គការសហជីពណាអានឹងយើងបង្ហាញច្បាស់យើងទទួលស្វាគមន៍បបដៃឲ្យគេកាត់ជំនួយទេមួយទៀតណាបើកណាយើងធ្វើអំពើអាក្រក់ចឹងវាសុខសាយណាបងប្អូនកុំចាំបាច់ប្រម៉ូតលើកស្ទួយវិស័យទេសចរក្នុងប្រទេសកម្ពុជាអ្នកឯងប្រឹងលើកតតែងាប់ទៀតណាអត់ឈ្នះអាអំពើអាក្រក់មួយទេបងប្អូនណាបងប្អូនទឹកសុទ្ធមកដបតទលាក់តទឹកខ្មៅចូលទឹកខ្មៅពេញទាំងអស់ទឹកខ្មៅតែមកដល់នោះប៉ុន្តែវាធ្វើឲ្យល្អអត់ទេនឹងរបបហ៊ុនណាជួនកាលខិតខំប្រឹងប្រែងផ្សព្វផ្សាយធ្វើល្អវាច្រើនតែប៉ុន្តែអាតំណក់ខ្មៅមួយនោះវាល្អកកមក
ហើយនេះអាចចំណុចនឹងហើយបានតែខ្ញុំចង់និយាយថាវាកលន់ឆេះវាមើលទៅវាអត់ល្អមើលណាបងប្អូនវាអត់ល្អមើលអារឿងធំធំប្រទេសជាតិដែលត្រូវដោះស្រាយជូនប្រជាជនជាបន្ទាត់ដែលគ្នាអត់បាយស៊ីនោះមិនខំទៅខំនាំគ្នាដោយសារតែមានកំហឹងមែនទេទៅទៅដឹកនាំប្រទេសមិនទៅដោះស្រាយបញ្ហាទេទៅយកអំណាចទៅបញ្ចេញកំហឹងជាមួយអ្នកណាដែលនិយាយពាក្យអវិជ្ជមានហើយដល់តែអវិជ្ជមានមែនហើយអវិជ្ជមានអ្នកឯងទៅធ្វើប្រតិកម្មនៅតែដាក់គេនឹងអានហ្នឹងហើយពលលឺសូដែលគេហៅថាអវិជ្ជដែលថារបាយការណ៍របស់សំត្រាវាត្រូវប៉ុន្តែបើខ្ញុំសូនតារាគឺសុខចិត្តគេរំលាយមែននេះហើយដោះស្រាយរឿងឯងផ្សេងទៀតខ្ញុំអត់ណេះឲ្យហ៊ុនសែនសំឡុតដើម្បីដូររបាយការណ៍ហើយឬក៏ទៅធ្វើទៅកែប្រែទេអាហ្នឹងគឺវាអាហ្នឹងឲ្យគេរំលាយទៅឲ្យគេនេះទៅយើងបំរើដល់កតិមួយជីវិតយើងធ្វើរឿងត្រឹមត្រូវហ៎ល្អហើយណេះគំរូក្នុងមួយជីវិតពួមនំនៅក្នុងគូក្បាលនៅទង្វើទុច្ចរិតព្រៃចំណិត share វីដេអូនេះទៅកាន់ព្រៃចំណិតដទៃទៀតទូរទស្សន៍តារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកកំណត់បាទឥឡូវនេះគឺដល់ម៉ោងល្មមប៉ុន្តែថាថែម2 3នាទីទៀតចុះបើអាន comment បងប្អូនប៉ុន្តែបើអត់មាន comment ឬសំណួរទេសន្មតថាចប់ត្រឹម1ម៉ោង10នាទីដូចរាល់ដងអញ្ចឹងអរគុណព្រៃចំណិតបាទឥឡូវយើងមើល comment សវណ្ណីដួងបាទអត់អត់កៀងទេអូយូរហើយដល់គាត់ឆ្លើយទាំងខ្ញុំសួរណោះអញ្ចឹងមានន័យថាបងប្អូនយកតាន់ឆ្លើយទៀតទេអពលឺសួរមកវិញហើយបាទកុងភីសួរស្ដីពុំបញ្ញាវតនាសុខាពលគ្រីស្ទីណាកាំងអត់មានទេបាទមានតែសួរស្ដីអុយមិនីយាយធូកអញ្ចឹងបងប្អូនដោយសារតែអត់មានឃើញសំណួរទេហើយក៏ដល់មកដែរខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ដែលត្រឹមនេះចុះប៊ុនឡុងយ៉នអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយនេះតាំងពីដើមរហូតដល់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍តារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចុះទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនទែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនតារាស្រាប់ខោជន់បដិការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតព្រួយក្បាលភៀវនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី